លេងជាទីមេត្រីការប្រកួតល្បែងប្រចាំពីសិនប្រេសកូននៃសហរដ្ឋអាមេរិករបស់យើងចាប់ដើមហើយថាវិការចំណូលយ៉ាងប្រមាណនឹងយកទៅឧបត្ថម្ភកុមារប្រៀននិងកុមារពិការទូទាំងកលលោកឥឡូវសូមអញ្ជើញលោកឈិនកនចិនមួយជាគណៈអធិបតីក្នុងពេលនេះសូមរួមអញ្ជើញទោះបីជាតែលោកឈិនកនចិនដល់ខ្លួនចេញពីប្រពន្ធខ្លួនច្រើនឆ្នាំតែថ្ងៃនេះវាជើញខ្លួនរបស់គាត់បៃតងឲ្យចូលរួមក្នុងពិធីនេះដែរសូមអញ្ជើញមកខលលោកអរគនេះពិតមែនតែលោកគ្រូខ្ញុំដកខ្លួនចេញពីការប្រកួតតែគាត់មានប្រសាសន៍ថាឲ្យតែមានពិធីឧបត្ថម្ភកុមារកំព្រាយើងនឹងប្រឹងប្រែងឲ្យអស់សមត្ថភាពរបស់ខ្លួនលោកនិយាយថាម៉េចអ្នកណាជាទេវតាល្បែងលោកមានអីគួរអស្ចារ្យទៅលោកមិនខុសពីអ្នកប្រើល្បែងនោះទេយីអនកុំមករំខានយើងឲ្យតោះគេជាជនភៀសខ្លួនមកពីហុងកុងគេឈ្មោះស៊ីអនគេជាជនពៀលម្នាក់កុំរពលនឹងគេធ្វើអីតែខ្ញុំមិនដែលមានអ្នកណាហៅខ្ញុំថាជនបោកប្រាស់ទេថ្ងៃនេះលោកប្រកាសជាលឺបើលោកក្រាន់បើមិនក៏មិនបង្ហាញផ្ទៃដៃព្រាមនៅបើសិនជាលោកយល់ព្រមឧបត្ថម្ភដោយកម្មាកំព្រាឬតែប្រសាថែមទៀតឡោះពិតជាអញ្ចឹងយើងម្នាក់ម្នាក់សុទ្ធតែមានប្រាក់យើងសុខចិត្តម្នាក់ចំណាយសហុយមកតុកបើសិនជាលោកចូលរួមលេងល្បែងជាមួយយើងក្នុងអាការ10ម៉ឺនហើយលោកមានលទ្ធភាពឈ្នះយើង1លានយើងសុខចិត្តឲ្យលោកថែមទៅលើ10លានរហស្សនាមទេវតាល្បែងរបស់លោកគ្រូលោកនឹងខ្លាចទៅជាទេវតាលៀងលិមួកជាមិនខាននោះទេអូមានបៀ4ប្រអប់ផងហ៎យ៉ាងម៉េចលោកខ្លាចហ៎ច្បាប់នៅក្នុងកាស៊ីណូត្រូវកាច់បៀជាមុនសិនណាឡចាប់ដើម100,000ឡោលោកចាំតែមើលចុះឲ្យបៀមកយើងមកឲ្យមកទៀតឲ្យមកទៀតអូអត់ទាំង16ស្លឹកនៅជាមួយគ្នាចែកជើងមកចែកស្លឹកវាច្រើនយ៉ាងនេះតើលេវាមិនទៅវាប្រមាណក៏ដោយចែកម្នាក់មួយចំណែកលោកដឹងទេយើង7ក្រមចំណែកទូផ្សេងទៀត3ក្រម4ក្រមអាតម្លាញ់ហើយប្រកាសជាចានយើងហ៎ចែកបៀតតទៅទៀតណោះយើងត្រូវតែឆែកឯងកុំបច្ចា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 បច្ចាបច្ចាបច្ចាចាបច្ចាចែកបៀតតទៅទៀតសូមចែកបៀតតទៅទៀតទៅឥឡូវនេះយើងលេង21គ្រាប់ចំណែកលោកត្រូវចាញ់អស់16ទូក្នុងមួយទូ1លានសរុបទាំងអស់វា16លានណាយល់ហើយឬនៅលោកអោព្រោះកាយតបកែលោកគ្រូលោកជាទេវតាល្បែងចំណាយលោកសុកចិត្តលេងល្បែងដើម្បីជួយឧបត្ថម្ភដល់កុមារកំព្រានៅក្នុងសកលលោកអាចបញ្ជាក់ថាលោកជាអ្នកក្លាហានកំពូលល្បែងលោកពូអាមីរីកអស់ហើយលោកពូតាក់ពូអស់ហើយវាចេញហើយលោកពូអាយធ្វើមីប៉ុណ្ណឹងអីក៏យូរខ្លាំងឡែចិត្តបានហើយអាជាយអើយកុំល្អូខ្លាំងពេកមើលអើផនណាញ៉ាំភ្លាមនោះអុយមិនក៏យូរមិនលពូនោះចាទេអុយមិនក៏សក់ក្បាលឲ្យកាធីងកាធើងអញ្ចឹងទៅវិញអាសក់មនុស្សអញ្ចឹងហើយអូឆ្នោតចេញឲ្យតើនេះណែណែចាំមើលផ្ទៀងលេងមើលសិនណាផ្ទៀងសិន18ចាំងាយយោទៅបានតែ3លេងណែណែណែកុំអាស៊ីមើលអាប្រើវិជាចម្លៃរបស់ឯងធ្វើឲ្យត្រូវទាំង6លេខម្ដងទៅមើលមើលធ្វើព្រៀងទៅហ្នឹងធ្វើទៅធ្វើអញ្ចឹងមិនកើតទេវិជាចម្លៃរបស់ខ្ញុំណាទោះបីជាដំណើរប្រាក់បានមកវិញទាំងអស់ក៏ត្រូវតែយកទៅធ្វើបន់ធ្វើទៀនណានេះមិនមែនជាលើកទី1ទេណាលើកទី1ត្រូវចង្អែលើកទី2ត្រូវហិនហោចលើកទី3ត្រូវអស់លើកទី1ពេលដែលយើងឈ្នះប្រាក់ស្មានមិនដល់ថាត្រូវគេធ្វើបាប
លើកបុណ្យប្រាក់យើងឈ្នះចិត្ត1លានដុល្លារយើងយកទៅធ្វើបុណ្យបើសិនជាលើកនេះហ៊ានប្រថុយយកវិជាចម្លែកខ្ញុំឈ្នះប្រាក់នោះយើងទាំងអស់គ្នាប្រកាសជាចង្អែអំបាអត់ដើរតាណាផងមានរឿងអីគួរចង្អែអត់ជឿទេហ៎លោកពូមិនជឿខ្ញុំទេណាប្រាក់ទាំងអស់នេះយើងសល់ពីលើកមុនណាបងស្រីចេញណាមានការអីបងស្រីឲ្យយើងសុទ្ធតំណាក់ចិត្តខាងនៅគ្នាទេឥឡូវស្ដាប់ខ្ញុំសិនបងឯងចង់ធ្វើជាអ្នកមានទេឯងមានផ្លូវដែរប្រកាសជាមានប្រាក់នេះខ្ញុំឲ្យតបងទាំងអស់ចុះតែកំដរលោកពូខ្ញុំបងត្រូវតាមណែមិនមែនទេមិនតាន់គ្រប់ទឹកទេណែណែកុំឲ្យខាតពេកចុះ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 អានណែខាងលើមិនក៏តម្រែខោខ្លីមកអញ្ចឹងណែអាស៊ីញ៉ាដល់ពេលណែញ៉ាចូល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 ភ្លាមទៅហាបងនិយាយថាម៉េចអូហើយសំនាងសំនាងល្អមកឥឡូវនេះលោកពូជឿខ្ញុំហើយនៅយើងផុតគ្រោះថ្នាក់ហើយអ្នកបកកើតមកវ៉ាអាយ៉ាខ្ញុំធ្លាក់ពីលើលោកពូក៏ធ្លាក់ដែរមិនក៏របួសធ្ងន់ជាងខ្ញុំខ្លាំងម្ល៉េះខ្លួនកាយរបស់មនុស្សតែតែមានសាច់មានឆ្អឹងចំណែកលោកពូត្រូវក្បាលឯងមិនឃើញទេខ្ញុំដឹងហើយឥឡូវរូបរាងរបស់លោកពូគួរអស្ចារ្យណាស់លោកពូប្រហែលជាមិនពិសាទេអ្ហ៎ពូមិនឃើញហ៎នេះជាស្នៀតថ្មីហ៎នេះគេហៅថាស្នៀតអីទៅស្នៀតនេះហ៎យើងរកឃើញតែខ្លួនឯងឯងមិនបាច់ចង់ដឹងនោះទេនិយាយតាមត្រង់ចុះយើងតាពីរនាក់សុទ្ធតែជាមនុស្សមានទេពកោសលយើងតាពីរមិនគួរស៊ីមីកចោបនេះទេណាឥឡូវយើងយល់ថាឯងគួរតែរៀនវិជ្ជាលបែងប្រសាជាងដល់ពេលនោះឯងប្រកាសជាមានអ្វីអ្វីដែលឯងត្រូវការមាសប្រាក់ស្រីស្រាតាមពើចិត្តរបស់ឯងនៅឆ្នាំ1997យើងអាចជិះវិហុងកុងទៅនៅបរទេសយើងទៅប្រទេសណាទៅលោកពូស្រេចតែឯងយល់ឃើញនោះទេមែនហើយតើខ្ញុំទៅរៀនពីណាមកទៅបៃតាលបែងមែនហើយបៃតាលបែងឲ្យតែឯងធ្វើជាសិស្សរបស់គេបានថ្ងៃក្រោយឯងប្រកាសជាគ្រប់ទឹកអាចចំពូអស់មួយជីវិតបានណាធួយសម្លាញ់លោកពូខ្ញុំមានថាចំលោកពូណាឯងដែរហ៊ាននេះក្នុងសភាគេចែងថាលោកពូជាឪពុកអ៊ំស្រីជាម្ដាយឯងដឹងទេទោះជាវាសនាល្អក៏មិនអាចប្រៀបធៀបនឹងលោកប្រធានម៉ៅបានដែរក្មួយសម្លាញ់ណាឲ្យតែខ្លាចជាសិស្សរបស់ទេវតាល្បែងពេលនោះឯងប្រកាសជាមានសំឡេងជាទូយ៉ាងណាក៏យើងមិនទាន់ជួបបៃតាល្បែងណាតែយើងត្រូវនិយាយជាមួយគេយ៉ាងម៉េចទៅអាឡូវមិនបាច់សរសេរសម្បត្តិទៅឲ្យគេទេយើងថតជាវីដេអូកាសែតដើម្បីជួបជាមួយគេក៏បានស្អីអូវីដេអូហ៎វីដេអូគឺម៉ាស៊ីនសម្រាប់ថតនេះគេហៅថាវីដេអូថតវីដេអូបានការអីយើងមិនទាន់ដឹងថាបិដាល្បែងនៅឯណាផងមែនណាអាទិញហ៎ឯងអាចមើលធ្លុះអញ្ចឹងបានអាឡូវឯងប្រើមហិទ្ធិឫទ្ធិមើលធ្លុះអញ្ចឹងតាមរកទេវតាល្បែងនោះភ្លាមតែគេមិននៅចិត្តនេះទេគេប្រកាសជានៅឆ្ងាយលើកលែងតែប្រើភ្នែកមេឃាទើបឃើញគេណាអាយជិះណាស់ខ្ញុំគឺអាសិញហើយគួយឯងធ្វើអីខ្ញុំធ្វើយ៉ាងនេះឲ្យសរសៃភ្នែកទុនជាងមុនអាសិញកុំធ្វើបាបពូឥឡូវយើងចាប់ដើមហើយចាប់ដើមហើយអូយអូយអូយមិនទៅហើយឯងឃើញហើយនៅនឹងឃើញហើយនៅខ្ញុំឃើញបៃតាលបែងគេនៅឯណាគេកំពុងតែលេងលបែងគេលេងលបែងហ nè យ៉ាងម៉េចមើលឃើញស្អីខ្លះទេហ៎អត់ឃើញអីទេមើលអីមើលបៃតាលបែងណ៎ហួយឯងឃើញគេកំពុងតែធ្វើស្អីបៃតាលបែងពាក់ស្រោបជើងពណ៌ផ្កាអូយមានរឿងបៃតាលបែងត្រូវរបួសហើយអ្នកដែលចាញ់យកកំភ្លើងបាញ់ទេវតាលបែងកុំខ្លាចកុំខ្លាចក្មួយឯងមើលតតទៅទៀតខ្ញុំមិនមែនទេវតាទេយូរយូរខ្ញុំអាចមើលបានតែម្ដងតាអត់អីទេយើងលើគេថាកូនសិស្សរបស់ទេវតាលបែងមកកាន់ក្រុងហុងកុងឥឡូវយើងថតវីដេអូកាសែតដល់លោកគ្រូគេមើលក៏បានដែរណាមិនអីទេពិតមែនឥឡូវថតភ្លាមតថតថតលោកគ្រូទេវតាលបែងខ្ញុំឈ្មោះអាសិញសូមលោកគ្រូទទួលខ្ញុំជាសិស្សផងកាលពីខ្ញុំអាយុ3ឆ្នាំនៅម៉ាកាវអាយុ4ឆ្នាំលេងលបែងអាយុ5ឆ្នាំរលីដេសាលបែងអាយុ6ឆ្នាំធ្វើចៅព្រោះតលបែងអាយុ7ឆ្នាំចាញ់លបែងដែលហិនហើយគ្រូសាអាយុ27ឆ្នាំពេលនេះហើយនៅតែគ្មានបានការសូមលោកគ្រូទទួលខ្ញុំជាសិស្សផងឈប់ឯមើលខោឯចុះឯខ្ញុំបត់ជើងទៅភ្លេចញាត់ចូលវិញហាប់រៀបចំឲ្យស្រួលបួលឡើងវិញ
ឲ្យលឿនឡើងណែនណែនហើយនិយាយជាមួយទេវតាល្បែកដូចជាសោតធွားខ្ញុំមកខ្ញុំប្រឹងអស់សមត្ថភាពបាទទោះជាប្រឹងយ៉ាងណាក៏ដោយថាតែនិយាយមកលោកពូផ្ដល់ឱកាសខ្ញុំតែលើចាំយើងបង្ហាញឲ្យឯងមកបាទម៉េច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 ណែឯងកាន់បសិនទៅបួលរៀបចំកាមេរ៉ាថតឲ្យចំមុខយើងមើលឲ្យច្បាស់ដឹងហើយដឹងហើយកាន់ទៅចាប់ផ្ដើមទេវតាល្បែងជាទីគោរពខ្ញុំឈ្មោះម៉ឡសិងលពូមានតងន់ហើយកុំនិយាយលេងសើចសាថ្មីម្ដងទៀតអលោកគ្រូខ្ញុំឈ្មោះម៉ឡសិងហើយយើង27ឆ្នាំគ្មានប្រកបមុខរបរអីទេសំណាងណាស់ដែលមានទឹកចិត្តស្លូតត្រង់សូមលោកគ្រូទទួលខ្ញុំជាសិស្សដើម្បីបង្រៀនវិជ្ជាល្បែងរបស់ខ្ញុំថ្ងៃក្រោយប្រឡូកក្នុងពិភពគុណជួយដល់អ្នកទុនខ្សោយបម្រើសង្គមជាតិពលីដើម្បីប្រទេសជាតិដើម្បីសេរីភាពស្នេហាសេរីភាពជ័យយោសេរីភាពជ័យយោសេរីភាពកុំបែឡនណាឡនណាឡនណាអូខេអូខេអូខេខ្ញុំយកកសែតទៅឲ្យគេសិនឯងនិយាយថាម៉េចឯងរកគ្រូឬមួយក៏យើងរកគ្រូហ្នឹងធ្វើតាមយើងភ្លាមអាมันកើតទេដឹងអីតាមខ្ញុំស្មានក្នុងមួយឆ្នាំអ្នកដែលផ្ញើកសែតវីដេអូប្រភេទនេះឲ្យគាត់ច្រើនដុំណាមែនយើងគួរទៅរកវិធីខុសផ្លៃពីគេដើម្បីបន្ថយនៅសាលាបងកាលពីម្សិលមិញមានកម្មករហ្វីលីពីនម្នាក់គេដើរកាត់ផ្សារគេឮអ្នកលក់ត្រីនិយាយថាមានទេវតាល្បែងម្នាក់នោះគឺលោកនឹងខ្ញុំមានការផ្ញើផ្អើលយ៉ាងខ្លាំងព្រោះនេះគឺជារឿងគួរឲ្យអស់សំណើចនៅក្នុងលោកនេះមនុស្សស្មានថាមានមនុស្សតាមខ្លួនជាបិតាល្បែងចឹងចោះគេធ្វើនេះហាក់ដូចជាមើលងាយយើងខ្លាំងពេកចំណែកយើងជាកំពូលបិតាល្បែងលោកមើលសិលឹកបៀត្រូវការពាក់វ៉ែនតាឯចំណែកយើងមើលឃ្លុះសិលឹកបៀដោយភ្នែករបស់យើងនេះជាវិជាចម្លែកពិសេសរបស់យើងណានេះជាសិលឹកអាត់ឲ្យតែខ្ញុំយកដៃរបស់ខ្ញុំឆ្លីលើសិលឹកបៀនេះវានឹងខ្លាយទៅជាសិលឹកអាត់ភ្លាមចំណែកវិជាគុណរបស់យើងមានមហិទ្ធិឫទ្ធិបកកាយជាងនេះទៅទៀតលោកប្រហែលជាថាខ្ញុំនិយាយផ្ទៃផ្ដាស់ចំណែកខ្ញុំថាលោកជាមនុស្សបោកប្រាស់លោកមើលស្អីតែជាការពិតណាស់ការពិភាក្សាគ្នានេះលោកត្រូវបើឲ្យខ្ញុំមកលៀនទៅ2លៀនធ្វើជាសហ៊ុយរបស់ខ្ញុំយ៉ាងម៉េចរៀនស្អីក៏ត្រូវចំណាយប្រាក់ដែរចង់ជួបខ្ញុំទូរស័ព្ទមកជួបខ្ញុំលេខទូរស័ព្ទគឺ334567បើមិនជិះលោកមិនមកជួបខ្ញុំក៏ហេតុតែចោះតែជាការបង្ខាត់របស់លោកក្រោយម៉ោង10កុំទូរស័ព្ទមកសោះព្រោះខ្ញុំដេកបាត់ហើយលោកសតិបាយគ្នាមួយឆ្នាំលោករៀនចេះតម្រូវវិជ្ជាល្បែងខ្លាយជាបិតាល្បែងហើយព្រមទាំងមានរហស្សនាមថាអ្នកក្លាហានក្រនបាវមែនណាអរគុណម៉ាត់ណ៎យើងត្រឡប់ទៅហុងកុងវិញលើកនេះខ្ញុំមិនចង់ជួបប្រទេសការលំបាកផ្សេងទៀតទេហេតុនេះការធ្វើដំណើរនេះគឺរៀបចំដោយលោកសង្ខសាសនំងបាទអូបានចឹងល្អណាស់គ្មានអ្នកណាដឹងថាខ្ញុំជាអ្នកក្លាហានល្បែងនោះទេពីថ្ងៃទៀតខ្ញុំរៀបចំកម្មវិធីសភាអ្នកកសែតដើម្បីឲ្យគេដឹងពីផែនការក្នុងការឧបត្ថម្ភកុមារកំព្រាម៉ៃខលអ្ហ៎ផ្ទះនេះលោកពេញចិត្តដែរទេណ៎នេះជាបញ្ហាដែលខ្ញុំចង់សួរលោកតើលោកដឹងទេថាហេតុអីបានជាខ្ញុំពេញផ្ទះនេះទេកាលពីមុនណាម្ចាស់ផ្ទះនេះជាជនជាតិឥណ្ឌាគេតែងតែបលែងឆ្កែរបស់គេមកខាំខ្ញុំកាលនោះខ្ញុំក្រណាស់ខ្ញុំនៅផ្ទះយ៉ាងតូចដែលនៅខាងក្រៅនោះរៀងរាល់ថ្ងៃខ្ញុំតែងតែឈរខាងក្រៅសម្លឹងផ្ទះធំស្អាតនេះរួចហើយខ្ញុំនិយាយជាមួយសង្ឃាខ្ញុំថាថ្ងៃណាមួយខ្ញុំនឹងដេញពួកគេចេញពីផ្ទះនេះរួចហើយខ្ញុំមិននៅតែម្នាក់ឯងទីបំផុតការយល់សប្បុរសរបស់ខ្ញុំនេះបានខ្លាចទៅជាការពិតមែនឲ្យតែលោកយកចិត្តទុកដាក់ក្នុងការរកស៊ីគ្មានរឿងអីដែលថាខាតនោះទេណាផ្ទះនេះកាលពីលើកមុនជាកម្មសិទ្ធិរបស់ជនជាតិកូវែតតែក្រោយពីសង្គ្រាមអ៊ីរ៉ាក់និងកូវែតមកគេក៏ត្រូវវិនិច្ឆ័យហិនហោចយើងក៏បានទិញផ្ទះនេះតែម្ដងទៅអូ Alo បបាអញ្ជើញគេចូលមកណាណែគេជាអ្នកណាឡុងកៅហ៎ឡុងកៅគេជាអ្នកណាទៅខ្ញុំឡុងអូគេគឺឡុងកៅតើលោកដឹងថាគេជាអ្នកណាទេអេខ្ញុំដូចជាស្ដាប់មិនយល់តោះតោះហ្នឹងអត់យល់អីមែនណែនៅប្រទេសជប៉ុនមានកន្លែងណាសប្បាយទេលោកនាំខ្ញុំទៅសប្បាយម្ដងតើលោកគ្រូផ្ដាំខ្ញុំថាមិនអោយលោកដើរលេងនៅកន្លែងណាដែលមានស្រីខូចទេបើមិនអញ្ចឹងទេវាប្រកាសជាប៉ះពាល់ដល់កិត្តិយសបិតាល្បែងមិនខានទេខ្ញុំក្រំតសាក់ចិត្តលោកឯតាលោកពិតជាសម្លាញ់ល្អរបស់គ្រូខ្ញុំមែន
លោកពិតជាថារសាកិត្តិយសគាត់ល្អណាស់ដល់ខ្ញុំលៀនលោកទៅវិញហើយណាបើមានកិច្ចការអីនិយាយជាមួយនឹងកូនចៅខ្ញុំចុះបានលាហើយបានលាបាទសាយនារ៉ាអាឡូអាកាយតបងមែនទេនឹងមែនហើយមែនហើយណែផ្ទះរបស់យើងយ៉ាងម៉េចទៅហើយវិញតបងទុកចិត្តខ្ញុំកំពុងនៅទីនេះទេបាទណែហើយសង្សាររបស់យើងមកជួបនឹងយើងភ្លាមណាប្រាប់តែខ្ញុំនៅលើផ្ទះជនជាតិឥណ្ឌានោះឲ្យឆាប់ឡើងបងប៉ារបស់មានប្តីនេះហើយម៉េចនាងមានប្តីហើយតែខ្ញុំស្គាល់ស្រីម្នាក់តាមជានាងទៀតចាប់ខ្ញុំនាំនាងនោះទៅជួបទាំងរបស់តែម្ដងណាអោះបើក្រាន់បើឲ្យគេជួបអញ្ចឹងអាឡូអាឡូណែលោកចៃទៅវិញណែណាឲ្យលោកចូលចូលបានទេលោកលោកប្រកាសជាសិស្សច្បងរបស់អ្នកក្លាហានលបែងហើយខ្ញុំគឺកំពូលបីដាលបែងមានការអីនេះលោកប្រហែលជាបានមើលកាសែត VVVVV វីដេអូបើបានមនុស្សមានទេពកោសល្យដោយខ្ញុំធ្វើជាកូនសិស្សរបស់លោកលោកប្រកាសជាទទួលយ៉ាងសប្បាយរីករាយហើយមែនទេសូមស្វាគមន៍សូមស្វាគមន៍បាទសូមអាយកមកណាបាទណាមិនដឹងជិះលោកគ្រូពេលណាត្រឡប់មកវិញទេហើយលោកសំឡងស្រីហ្នឹងមិនក៏លោកបើផ្នែកសំឡងមកខ្ញុំអញ្ចឹងធ្វើយ៉ាងនេះដូចជាខ្វះការគួរសមពេកហើយមើលអានេះស្អាតទេស្អាតមកហើយឡប់ធ្វើអីនេះកុំឲ្យគេដឹងថាឯងកំពុងតែគិតណាខ្ញុំកំពុងតែគិតហ្នឹងឯងគិតស្អីមិនដឹងខ្លួនឲ្យយើងដឹងថាម៉េចទៅអោខ្ញុំយល់ហើយពិតមែនថាកន្លែងនេះធំតែរៀបចំបានស្អាតល្អណាស់ទោះបីយ៉ាងម៉េចក៏ដោយមិនមែនអ្នកណាក៏អាចយកសិលឹកអាចបានដោយងាយងាយនោះដែរបួនសន្លឹកអ្ហាទស្សនិកជនទាំងឡាយអត់ទាំង5អស្ចារ្យអស្ចារ្យតែលោកលេងសើចច្រើនហើយយើងនេះថាថ្មីដៃរបស់យើងខកគ្នាមិនបាច់គួរសមពេកទេយើងគួរតនាំគ្នាលេងបន្តទៅទៀតបើសិនជាខ្ញុំឈ្នះលោកនាំខ្ញុំទៅជួបលោកគ្រូតែបើសិនជាខ្ញុំចាញ់វិញរំខានយ៉ាងទៀតហ่ะឥឡូវចង់លេងរបៀបម៉េចម្នាក់យកមកសិលឹកខ្ញុំយកអាធំឡោះលោកភ្ញៀវលោករើសមុនណាអញ្ជើញអឺបើកបេតើថ្ងៃនេះលោកដូចជាសំណាអាក្រក់ណាស់មែនទេទោះជាលោកសំណាងយ៉ាងណាក៏ដោយក៏លោកមិនអាចឈ្នះយើងបានដែរឲ្យខ្ញុំចាញ់លោកក៏មិនមែនជាការងាយដែរសញ្ញាបត្ររបស់លោកនៅឯខ្ញុំឯណេះទេលោកប្រសពដូបៀមែនក្រាន់បើលោកអាចដូបៀតែខ្លួនឯងចាំទុកថាលោកក្រាន់បើជាខ្ញុំតែទោះជាយ៉ាងណាក៏មិនអាចឈ្នះខ្ញុំបានដែរអរគុណអរគុណបើសិនជាលោកគ្រូទេវតាលបែងព្រមទទួលខ្ញុំជាកូនសិស្សប្រកបជាសบายសบายមែនសบายមែនលោកគ្រូមិននៅទេខ្ញុំលាសិនណាណែនេះរឿងគេទាំងពីរអ្នកជាអ្នកលេងសៀកគេចង់ជួបជាមួយលោកគ្រូរបស់យើងឥឡូវគេមិនប្រងទៅវិញទេបើមិនបានជួបលោកគ្រូទេខ្ញុំមិនទៅវិញទេមែនណាទោះជាងាប់ក៏យើងមិនទៅវិញណាមិនអីទេឈឺ
ើចង់ឲ្យគេចេញពីកន្លែងនេះទោះតែប្រើវិធីនេះឯងពិតជាចម្លែកមែនរៀងហើយនៅខ្ញុំគឺនៅស្ងៀមមិននិយាយទេមកតាមខ្ញុំណានាងឡានទៅជាន់ទី2នៅក្នុងបន្ទប់មានក្រៅមួយនាងចូលទៅក្នុងបន្ទប់ទឹកងូតទឹកមុនតែខ្ញុំទៅចាក់ស្រាជូននាងណាឲ្យលឿនឡើងទៅអឺអូយអាយស្មានមិនដល់ថានាងមានថ្មីដៃល្អអញ្ចឹងតលតែសោះអាចទៅទៅនឹងព្រាននារីដូចជាលោកអញ្ចឹងដែរមិនប៉ិននោះទេមានរឿងអីបងប្រុសហ៎ថាម៉េចបងប្រុសនាងជាបងស្រីខ្ញុំឈ្មោះឡុងកៅជាស្នងការនៅក្រុមមានសមត្ថកិច្ចជាអ្នកការពារម្ចាស់ស្ត្រីអេលីសាបេតណាអូអ្នកទាំងពីរមកខ្មៅមកខ្មៅក្រាន់តែមើលក៏អាចដឹងបានដែរគេជាកូនសិស្សរបស់ទេវតាល្បែងឈ្មោះ Michael ណាខ្ញុំឈ្មោះ Michael ព្រោះដែរទេនាងឈ្មោះឡុងកៅហ៎ព្រោះឈ្មោះអង់គ្លេសគេថាមិនទៅកៅឡុងអូកៅឡុងណែតាមការពិតទៅមិញនេះគ្រាន់តែជាការយល់ច្រឡំទេខ្ញុំមិនមែនជាមនុស្សថោកទាបដូចជានាងយល់នោះទេខ្ញុំជាមនុស្សប្រភេទថ្លៃថ្នូរសុភាពត្រឹមត្រូវមែនណាល្បងល្បងណាស្អីម្នាក់នេះពេញចិត្តទេខ្ញុំនាំមកឲ្យល្បងណាយប់នេះនាងត្រូវស្នាក់នៅក្នុងបន្ទប់ល្បងត្មងយ៉ាងម៉េចល្បងលោកជាមនុស្សប្រភេទណាណែពួកឯងនាំយើងមកធ្វើស្អីទៀតឯងមិនខ្លាចទេប្រើក្របម៉ៃដៃទេហ៎យើងកុំប្រើកម្លាំងបាយយើងមកនេះគឺចរចាជាមួយគេណាដឹងទេមែនយើងត្រូវតែចរចាជាមួយគេហើយយើងនៅខាងក្រៅធ្វើយ៉ាងណាអុកលុកកុំឲ្យគេដេកលក់ដល់ពេលនោះគេប្រកបជាចេញមកជួបជាមួយនឹងយើងជាមិនខានទេមែនអញ្ញាណែពីរុះមែនពីរុះណែនេះដែរលើគេនិយាយពីរឿងកផ្លែងមួយដែរទេណែនេះមិនដែរទេតែខ្ញុំមិនទាន់និយាយផងណាខ្ញុំមិនចូលចិត្តស្ដាប់ទេឡោណែខ្ញុំចាក់ស្រាជូនណានណាណែសំទោសសំទោសសំទោសស្មានមិនដល់ថាកៅនេះវាចេះរត់អញ្ចឹងសោះត្មងសំទោសណានណាខ្ញុំចាក់ស្រាជូនណានម្ដងទៀតណានខ្ញុំចាក់ស្រាជូនទៀតតាមើលតុកនេះប្រហែលជាផ្អៀងហើយពួកឯងទាំងអស់គ្នាប្រយ័ត្នមែនតែនតាមមើលអាពីរអ្នកនោះវាមិនទាន់ទៅណាឆ្ងាយទេព្រោះវាមិនទាន់ຕົកចិត្តណែគេនិយាយពីអ្នកណាគេហ៎អើយគេនិយាយពីរឿងយើងទាំងពីរអ្នកហ្នឹងណាបានទេអូគេទាំងពីរអ្នកថ្ងៃនេះភ័យស្ទើរលុះប្រឡឹងទៅហើយគេប្រកាសជាមិនហ៊ានមកទៀតទេຕົកចិត្តចុះណែហើយឈុំនិយាយពីរឿងហ្នឹងទៅនាំគ្នាញ៉ាំបាយទៅណាខ្ញុំទៅនាំមកផ្ទះមើលខ្ញុំមិនឃើញទេមើលខ្ញុំមិនឃើញទេមើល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 មិនឃើញទេទោះបីយ៉ាងណាក៏ខ្ញុំមើលគេប្រហែលជារត់បាត់ហើយមកគេដឹងថាយើងនៅខាងក្រៅប្រហែលជាគេឮសូរសម្លេងរបស់យើងទេដឹងហើយបាត់ជាអញ្ចឹងគេជាកូនសិស្សរបស់ទេវតាល្បែងក្របលុកលាក់ក៏គេស្ដាប់បានដែរណាអញ្ចឹងបានជាគេឮសូរយើងនិយាយណែហូចមិញនេះឯងទល់មុខជាមួយគេប៉ុន្តែគេហាក់ដូចជាមើលមិនឃើញឯងតតសោះតែមកហើយនេះឯងណែនេះមកពីខ្ញុំប្រើវិជាដល់ចម្លែករបស់ខ្ញុំនោះអីគឺប៉ុនភ្នែកហ្នឹងហើយណែយើងធ្វើឲ្យសរសៃប្រសាទរបស់គេនោះដើររអាក់រអួលមើលយើងមិនឃើញជាពិសេសទៅទៀតគឺធ្វើឲ្យគេសម័យសម័យផ្ដេផ្ដាស់យល់ហើយនៅណែណែឥឡូវឯងសារយើងមើលបន្តិចមើលលូចឆ្កែញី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 បិទមាត់ណែលបងហ៎លបងនៅជាមួយលោកគ្រូរាប់សិបឆ្នាំមកហើយជួយបង្ហាត់ខ្ញុំ2 3ស្នៀតដើម្បីឲ្យខ្ញុំរកស៊ីមានបានដូចជាគេឯងផងទៅមើលបៃហើយយើងចាញ់ទៀតណាយើងនៅជាមួយលោកគ្រូមួយឆ្នាំទៅហើយហាត់វិជាលបាញ់ពីគ្រូអស់ 90% ឥឡូវគឺខ្ញុំដឹងថាចង់ខ្លាចជាសិលឹក3មិនមែនជាការងាយនោះទេសារលបង10ដងបានតែម្ដងសម្រាប់លោកគ្រូថាស្មារតីមិននឹងណោមិនអាចសម្រេចបាននោះទេអាយមើលពិតជាអញ្ចឹងមែនមែនហើយអាយ៉ាក្រំតែចេះល្បិចផ្សេងផ្សេងវាគ្រប់ទឹកណាស់ទៅហើយឲ្យខ្ញុំខ្ចីខ្លះបានទេឲ្យឯងខ្ចីណាស់យើងក្រជាងឯងទៅទៀត
លោកគ្រូផ្ដាំថាប្រាក់ដូចនេះ95%ត្រូវយកទៅធ្វើបន់ចំណាយ15%ត្រូវចូលកប៉ាល់របស់យើងដូច្នេះហើយបានជាខ្ញុំក្រជាងឯងហ្នឹងណាបានចឹងដល់ដុល្លារនៅសល់តែ5កាក់ទេត្រូវហើយអញ្ចឹងហើយបានជាយើងក្រហើយពីយ៉ាពីយ៉ា អាយ៉ាស្ដាយណាស់ដែលខ្ញុំមកយឺតពេលបន្តិចកុំអីបានឃើញ ស្ដាយមានរឿងអីខ្ញុំមកសុំទោសនាងព្រោះរឿងកាលពីព្រឹកមិញនោះណាថ្ងៃស្អែកនាងទំនេខ្ញុំជិះនាងទៅញ៉ាំបាយជាមួយគ្នាសុំទោសថ្ងៃស្អែកខ្ញុំត្រូវសម្ភាសជាមួយអ្នកកសែតអញ្ចឹងណាអូជាការប្រសើរណាស់យប់នេះនាងប្រកាសជាទំនេមែនទេខ្ញុំមានគោតដឹងឯងលោកមិនបាច់មកនាំខាតពេលទេ នាងពិតជាស្អាតមែនតែគួរស្ដាយនាងមានគូតណ្ដឹងទៅហើយហើយចាំមើលអញឲ្យឲ្យភ្លក់រសជាតិនៃការសម្អាតសម្អាតម្ដងណាលោកពិតជាខឹងនឹងខ្ញុំមែនទេអត់ទេបានមិនខឹងទេអញ្ជើញចូលមកនាងខ្ញុំចូលហើយឲ្យឆាប់ឡើងអូខេ ខ្ញុំជួលនាងខ្ញុំចូលចិត្តផ្កាដែលមានសម្រស់ស្រស់ដូចផ្កាទាំងនេះបើនាងពេញចិត្តជាការសរសើរណាស់ហេតុនេះហើយបានជាយើងស្រឡាញ់រាត្រីនេះណាអេនាងទៅងូតទឹកសិនទៅខ្ញុំទៅងូតទឹកសិនបន្តិចទៀតខ្ញុំនឹងចាញ់មកចាំនេះបងនៅចាំខ្ញុំលើក្រែណាបាន អាយធ្វើអីហ្នឹងហើយចុះលោកមកធ្វើអីទីនេះលោកមានដឹងថាលោកចូលច្រឡំបន្ទប់ណាទេហ្នឹងលោកមានដឹងថាលោកចូលច្រឡំក្រែរបស់គេដែរទេបើសិនជាលោកចូលចិត្តក្រែនេះហ៎ខ្ញុំប្រកាសទាំងក្រែទាំងបន្ទប់ឲ្យលោកតំងកបានហ៎ លោកមើលខ្ញុំអត់ឃើញលោកមើលខ្ញុំអត់ឃើញលោកធ្វើអីខ្ញុំអត់បានធ្វើអីខ្ញុំអត់បានលោកមើលខ្ញុំអត់ឃើញមើលខ្ញុំអត់ឃើញ បើມັນចឹងទេយើងតែប្រដឹងពលីឲ្យចាប់ពួកឯងឡើងទៅច្បងខ្ញុំចង់ជួបជាមួយលោកគ្រូមិនក៏ធ្វើបានខ្ញុំយ៉ាងណាទៅវិញនិយាយអស់ចិត្តហើយហ្នឹងយើងត្រូវតែនិយាយសើច្បងសម្រាប់ខ្ញុំមកទោះបីជាខ្ញុំស្លាប់ចាក់បំពង់កខ្ញុំចាក់បេះដូងខ្ញុំកខ្ញុំមិនខ្លាចទេអាយ៉ាមកឲ្យឈប់វាយយើងទៅបើសើច្បងមិនយល់ព្រមទេខ្ញុំនឹងលើកជង្គង់នៅទីនេះអស់មួយជីវិតរហូតដល់លោកគ្រូស្លាប់បាត់មកភ្លេចណា កុំរវល់លោកគេអីទៅយើងលបងសូមលបងជួយពួកខ្ញុំតែលបងជួយពួកខ្ញុំតែលបងជួយពួកខ្ញុំតែលបងនេះខ្ញុំលបងជួយខ្ញុំតែលបងជួយខ្ញុំបងគេទៅបាត់ហើយខ្ញុំដឹងហើយណែយើងត្រូវលុតជង្គង់នៅទីកន្លែងនេះទល់លុតជង្គង់យើងគ្រាន់តែនិយាយលេងតាតែទៅបីយ៉ាងណាយើងត្រូវតែមានចិត្តអំណត់អត់ធន់ចិត្តតស៊ូនឹងធ្វើឲ្យចិត្តមនុស្សទន់ភ្លន់ លបងចិនកំលបងអភ័យទោសយើងប្រឹងអស់សមត្ថភាពហើយនៅតែជួយលបងមិនបានទៀតសូមអភ័យទោសបាទនៅពេលដែលពួកលោកមិនតាន់ចូលមក
dương có đăng thả rương đi cứ à con chân việt thua dương miên tô sầm lấp mà đục trâu cho quân từ nia kia pram nam từ khâu dương đại khát mình ao vui rồi khôn nụ tin nữa thì vẫn đa là bay con chân việt đôi chiên đang chân à lấy cái lẹt luôn là tiếp vào phải khăn thứ bốn thủ bây chỉ dương trong từ đâu kia con mà men thì càng nghi rồi đây để tam dương nắng là con tơ được bao kia mai khôi ban bằng hai khuôn không bị phục con tiền hơi là hai sinh niên được bao kia cứ nhẹ là hàn là bảy ai đi hai dương trâu thì chặt cao về chỉ một sân anh chồng dương mình trâm thật phơ ao thì vẫn đa là bay người địa tì dương pron trong prai chúa được bao kia đầm bay bọc ra nhẹ miên được oan là diệt nề tiền phong dương thưa cho mình rùa đi nè thua giang này mình khó bị chạy lung tật đấy thua ông tây sân tây kê bà hai chỉ lô chất dương ấy nơi nghiêm sân tây nè lời ai nơi tì tình lại như thế này nhưng đã rập hắc khuê sân hồi ta làm bởi những tình nông bà ngồi ai ai nhau chung chăm lập bố ấy không ai chạm rồi tôi không cảm thấy anh mình toàn tiền cho chị nam thông mới cho bà nhắc đất thai mấy nó mình xua lê nâu khó cả phá lường đi mình bớt tê tại thang này ấy có khăng sầm mầm mấy này kết dạ mấy trả lời nè tôm tự khai như ấy kết đất thai người ta mấy cô lập bố khai khăng mà lê lập bố mà nai score thai tê ấy score bà score nè nghe ôi ôi khiêm thơ ai khiêm thơ ai chư đề ai ơi chưa ai chưa bạn chưa nghe sao chưa lập phu ai nhân là miền tây mày có kỳ mà sao ai phong tới vậy lập phu gì tới chạp rồi phiền đây tự nhiên nhiều phơi đấy, miên man miên miên miên, chạp rốt rốt, chụp sân
Chả thân nam thân lọ bà viên sân tư. Chỉ vừa rồi bỏ kê miên bà giao khăn nà nở. Bạn. Ê, nữa mà tam khi nhầm nòm của anh sân sân. Đó. Ôi, đây là phù dân mày ta hơi tới là phù. Ôi, chữ nặng. Là bọn, hồi mày cho kia tao xâm lập là bọn ai được bình. Vâng mày hai. Tao là bọn ai mày nè. Khi mà ọt năng nè. Ê. Cầm dây cho nàng, châu được hạt không chăm dây kinh tiết. Mà, ta đưa lại. ไอ้ถ้วยน่ะฮะอารมณ์របស់បងស្មុកស្មាញខ្លាំងណាស់ណាមិនបានជាអីដឹងរៀមដៃខ្ញុំស្ទាបលើក្បាលបងដឹងថាបងនឹកអីស្ទាបមាត់បងដឹងថាបងញ៉ាំអីស្ទាបដៃរបស់បងដឹងថាបងស្ទាបអីហើយស្ទាបណ៎ក่อนតែប៉ុណ្ណឹងក៏ឈឺដែរដូចជាគ្មានអត់ធ្មត់សោះអកែអកែអកែដែរ Lúc mà thua xây tiên à, nhóm thẻ luôn mà nơi chương phân nôm đi ta hỏi nơi dịp tiên ra bỏ nhóm nè, lúc mà thua ấy. Tham anh, tiên ra bỏ lúc, nơi dịp tiên ra bỏ nhóm nè, lúc chỉ lòng ơi. Lòng! Lòng ơi! Nè, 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 con, chôm tiêm vô nè, chôm bà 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 Alo, biết nằm nâng ra bà lòng ưu đấy. Ô con, bà nè nè. Ô con nè. Ở đâu khơi kì? Tôi chỉ râu gian á, có bằng khơi là bà lòng ưu đấy. Xông bây giờ là bà sang sáng rồi trời kia xâm làm. Miễn ta có tế tư bà nặng nạc nhóm dịch sơ ra bà ti và đà là bà anh. Nè, hỏi mấy bạn giải kết tâm sầm lập là bông nâng là bông lòng ưu thuầy. Lô xua không xem xua này nào anh tới. Khi nhóm mình bị thi ai cho đó kê khơi anh ta mà nâng chưa, khi nhóm đi coi mà chưa thế nè. Ai bạc ta giả bà chạc khô mê khí. À, khô hai, cứ mê khí chạc khô. À, dương mươi khơi ba mùi hai, bà rôm chẳng miên làn mùi tiệt phong à. อ๋อเคยบองลงโอ้ในขนมลานนู้มีมันนู้ปีเนี้ยโยบายจะเลาะกอดเฮ้ยกอดโจ้แต่ขนมบ้านปุ่นมันแต่กอดโจ้บ้านแต่กอดเนื้อแต่สังหาโดยมุนจังมันเข้าขณีประมาณเต้น่ะเอ้ยโอ้ยนาลาไปขยำน้องไปบ้านน้องชุบใส่อ๋อบ้านน้องคือมองหล่อคือกระไรนั่งให้บ้านนั่งให้บ้านเลยโจ้เลยน่ะชุบสั้นละบองเหมียนกายไงละบองโจ้เตอร์บ้านเต้หมกมอนจังน้องแหมไม่เลี้ยมมาใส่ใส่เต้ตัวใบยานาก็เกี่ยจำนำละบองไอ้บ้านได้นะมาโ
លបងនៅកន្លែងណាស្នាលោកត្រូវការអីទីនេះមានអីខ្លះស្អីក៏មានណាបាទស្រាចិនស្រាថ្នាំស្រាពៅស្រាឆ្អឹងខ្លាទឹកដោះវីតាមីនហើយព្រមទាំងថែមពងដែរឲ្យខ្ញុំមួយទៀតបន្ទាប់មកថែមទឹកខ្មុំពីសព្រីមមានណាបាទបាទបាទឲ្យគេម្នាក់មកកៅទៅខ្ញុំជាអ្នកចេញលុយតែខ្ញុំត្រូវការទឹកក្រូចទេណាអូខេអីម៉ងនាងទៅឯណានាងមានដឹងថាខ្ញុំតាមរកនាងដែរទេហ៎ខ្ញុំមិនមែនអ៊ីម៉ងទីលោកច្រឡំមនុស្សនាងក៏និយាយលេងបាននាងមិនមែនជាអ៊ីម៉ងនាងជាណាទៅខ្ញុំឈ្មោះម៉ងឡាបាននេះខ្ញុំជាម្ចាស់ណា
នាងពិតជាមិនមែនអ៊ីម៉ងមែនណែណែណែនាងពិតជាមិនមែនអ៊ីម៉ងមែនទេខ្ញុំស្មានតែក្មេងៗគ្មានតាពិសោធន៍ច្រើនប្រាជ្ញារឹកនេះដើម្បីបញ្ឆោតស្រីស្រីអើតែចំណែកលោកជាមនុស្សចាស់ទុំទៅហើយនឹងគោប្រើល្បិចនេះមកបញ្ឆោតស្រីអញ្ចឹងទេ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 ខ្ញុំមិនមែនណែលោកពូចាស់ទុំហើយខ្ញុំចាស់ទុំសូមទោសនាងសូមអនុញ្ញាតឲ្យខ្ញុំមើលឃ្លៀនតិចមកបានទេបាទខ្ញុំតែងតែយល់ថាបរិបទប្រកបតែងតែមានទុកមាត់នឹងក្បាលពោះអាយុប្រហែលជា40ឆ្នាំតើស័កសមជាបរិបទចាស់ទុំណាចំណែកក្មេងៗនៃលោកខាងនេះមិនគួរឆ្លៀកពាក់បែបនេះសោះមិនស័កសមជាបរិបទប្រកបទេចាមិនសមតើទេចាមែនហើយមែនហើយអេលោកត្រូវការពិសាអីខ្ញុំមិនជឿលោកខ្ញុំណាខ្ញុំត្រូវការលោកលើកទៅយកកោកាងកលាំងពីកែមកឲ្យយើងមកសំជើញទៅលឿនឡើងទៅលើកត្រកាយទៅកូកាកូឡាពីកែវមកឲ្យឆាប់ឡើងបាទបាទបាទអាមហាចៅព្រីមារីនេះវិញហិញណែណែណែនាងម៉ងឡមិនធ្វើខ្លួនពូជួនគេទៅផ្ទះសិនណាឯនៅទីកន្លែងនេះសិនឲ្យស្រាប់បានទេពូជួនគេទៅណ៎ ngồi ai chẳng phải លោកពូចង់ដណ្ដើមមនុស្សរបស់ខ្ញុំហ៎នាងមិនមែនឈ្មោះអ៊ីម៉ងនេះនាងឈ្មោះម៉ងឡតែទោះបីយ៉ាងម៉េចក៏មានអសរម៉ងនៅក្នុងនោះដែរហាម៉េចឲ្យតែមានអសរម៉ងគឺជាកម្មសិទ្ធិរបស់ឯងលោកពូអាយុ40ឆ្នាំតាហើយក្មួយឯងចង់ឲ្យពូនៅអញ្ចឹងអស់មួយជីវិតរបស់ពូទៅឬមួយក៏យ៉ាងម៉េចឯងឆាប់ថយជាងនេះណានាងសុំជើញជើញអាណានាងជើញបានជើញបាយបាយLa la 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 逝去感情如何留得住半点痴情遗留殊不易更多凄凄惨惨的遭遇我不知道冚家产ไห่ฮาอัญแม่นายอรุณสุสดีแหน่ไอ้ถือนั่นยกมิ่งอดเด่งตรึกลังสรีโลลาตามีเรยกาลังฮะมีเรื่องไงจ๋าใหญ่เด้อะแล้วนี่ខ្ញុំគ្មានវិធីគ្មានមធ្យោបាយហើយក៏គ្មានល្បិចអីទាំងអស់ឯងកុហកយើងហ่ะអាឡូវនេះខ្ញុំគ្មានវិធីគ្មានមធ្យោបាយហើយក៏គ្មានល្បិចអីទាំងអស់ឯងថាតែរកលបងឡងអ៊ូតាមការពិតឯងទៅដណ្ដើមស្រីគ្នាសោះថ្ងៃក្រោយមិនបាច់មកជួបយើងទេណាលបងណាស្ដាប់ខ្ញុំនិយាយសិនចាំស្ដាប់ខ្ញុំនិយាយសិនណារឿងនេះជារឿងស្នេហាដំបូងរបស់ខ្ញុំវាមានសារៈសំខាន់ចំពោះខ្ញុំណាក្នុងមជ្ឈជីវិតខ្ញុំណាសូម្បីតែផ្ពាល់ស្រីស្រីក៏ខ្ញុំមិនដែលបានបាននិយាយច្រើនទេឯងនេះបើមិននិយាយកន្លះម៉ោងឯងប្រកាសជាស្លាប់ហើយមិនងាយស្លាប់ងាយងាយទេជីវិតខ្ញុំមិនផុយទេក្នុងរយៈពេលកន្លះម៉ោងឯអត់និយាយយើងយល់ព្រមជាមួយឯទាំងអស់ឡោះបើអញ្ចឹងយើងភ្នាល់គ្នាទៀតក្នុងរយៈពេលកន្លះម៉ោងយើងមិននិយាយអីលបងនាំខ្ញុំទៅជួបនឹងលោកគ្រូមែនទេបានអូហេអាយ៉ាកម្មចដាពីកម្មនេះពុកអស់លីងអញ្ចឹងបានតែគេមិនព្រមជន់ពីលើយ៉ាងម៉េចត្រូវការយើងជួយដែរទេឆាននិយាយពីមកមិនត្រូវការយើងជួយទេហ៎ឡបាទអញ្ចឹងស្រាច់តែឯងទៅចុះYeah.
ហើយចាញ់មានសង្សាហើយអសេងហាអសេងតើណាបានចេះអសេងអសេងមិនក៏ប្រលឹមឡើងឆ្លោះជាមួយឆ្កែអញ្ចឹងហាហ៎អាសេងអាសេងម៉ៃខលអាសេងទៅណាហើយមើលគេផងណែហួយអាយយ៉ាងមិនទៅហើយហ៎ណែហួយអាយយ៉ាងមិនទៅហើយឯជាយើងទោះជាយើងបដាសង្សាររបស់ឯងក៏មិនត្រូវជាយើងដែរលោកពូយកមិនតែណាខ្លះប្រាប់ខ្ញុំព្រាមមកនៅក្នុងផ្ទះរបស់ម៉ងឡនៅក្នុងផ្ទះរបស់នាងធ្វើអីខ្លះទៅហើយស៊ីនំពងមាន់ស៊ីតែនំពងមាន់មួយមុខដឹងទេហើយនៅមានទៀតមានធ្វើអីខ្លះទៀតហ្នឹងទឹកដោះគូតែប៉ុណ្ណឹងទេតែប៉ុណ្ណឹងទេលប់សតិគេឈ្មោះម៉ងឡមានតាក់តងអីនឹងអ៊ីម៉ងតែមានអសមម៉ងក្នុងហ្នឹងណាឯងនិយាយថាម៉េចឯងភ្លេចហើយយើងជាពូរបស់ឯងយើងដើរជាមួយឯងចង់ឲ្យឯងបង្ហាត់វិជ្ជាចម្លែករបស់ឯងមកឲ្យយើងចង់ឲ្យខ្ញុំបង្ហាត់វិជ្ជាគុណដល់ហ៎មិនងាយទេវិជ្ជាចម្លែកនេះត្រូវតម3យ៉ាងទី1មិនអាចបោកលុយគេទៅសบายផ្ទាល់ខ្លួនទី2មិនអាយរលោបស្រីស្រីបានទេណាហួយចុះផោប្រុសប្រុសបានអញ្ចឹងមិនអីមិនអីទី3មុនពេលនឹងហាត់បញ្ចប់វិជានេះដៃខាត់កុំជេរគេតោះបើមិនអញ្ចឹងទេនឹងខាត់អាសាបងវិជានេះខ្ញុំចម្លងតឲ្យលពូហើយបើមិនជិះលពូធ្វើអ្វីខុសឆ្គងវិជានេះនឹងរលាយជាមិនខានទេឯងຕົកចិត្តចោះនៅពេលដែលយើងសម្រេចកិច្ចការរបស់យើងយើងប្រគល់តឲ្យឯងវិញណាចូលតែយើងមានកាយលពូទើបតែហាត់រៀនចប់ថ្មីថ្មីតតែមានការសាកល្បងជាមុនសិនបើបើមិនតែវិជាចម្លែកពិសេសមិនមែនណាក៏អាចរៀនបានទេតែលោកពូក៏ភ្លេចឲ្យសោះណាបើលោកពូរៀនចប់ហើយក៏មានដំណូតខ្លាំងពេកពូអត់អូទេតែសម្ដីលោកពូក៏អីកាងអត់អីទេទុកចិត្តចោះសាឡបងភ្លាមទៅអញ្ចឹងប្រយ័ត្នណាយល់ណាអូមិនក៏អញ្ចឹងណារបស់នេះខ្ទេចអស់លេងទៅហើយបាទរបស់យើងក៏ខ្ទេចណាអហាត់ដំបងវាអញ្ចឹងហើយយូរទៅគង់តែទម្លាប់បានទេថាម៉េចនេះជាការសាកល្បងលើកទី1ខ្ញុំសាកល្បងនេះគឺក្រំតចង់ដឹងថាឥតនេះវារឹងឬមួយកតុនតាមការពិតហើយការសាកល្បងនេះវាគ្មានអីតាក់តងនឹងក្បាលលោកពូទេអូលោកពូអាចតញ្ញាយត្រីបានហើយសំណាងអាចគ្មានតាក់តងដល់ក្បាលយើងកុំអីធ្ងន់ធ្ងរហើយមែនណាខ្ញុំអត់វាយក្បាលលោកពូឯណាហាយអាបងប៉ៃគឺបងទេអញ្ចឹងចាល់អល់អល់ជិះណែមិនក៏មានមនុស្សឆើនស្មើមកអូពួកគេជាភ្ញៀវនៅក្នុងបាររបស់ខ្ញុំហ្នឹងគេមកព្រោះតែតាមស្រឡាញ់ខ្ញុំហ្នឹងគួរឲ្យធុញទ្រាន់ណាម្នាក់ម្នាក់អាំងតែមានលុយដេញយ៉ាងណាក៏មិនព្រមចេញពីទីនេះដែរទុកឲ្យបងចាត់ការមិនបានទេដេញគេចេញពីទីនេះខាត់ការរើសីរបស់ខ្ញុំណាមែនបងប្រាប់ខ្ញុំមើលបងជាវិជាចម្លែកមែនទេមែនហើយបើអញ្ចឹងបងលេងល្បែងជាមួយគេទៅធ្វើយ៉ាងណាឲ្យគេចាញ់យើងអស់ពេលនោះគេច្បាស់ជាចាញ់ពីទីនេះជាមិនខានតែប្រាក់ដែលឈ្នះមិនអាចចាយបានតែមិនអីទេអូខេអាសេងអាសេងមកណែភ្លាមមានកាយហ្នឹងណែឲ្យមើលដែរអ្នកបន្តវិញបៃតាល្បែងបានរៀបចំពិធីសង្គ្រោះកុមារកព្រានឹងជនពិការគេប្រកាសជាខ្លាញ់ឈ្មោះរបស់បងហើយគេធ្វើនេះដើម្បីអីនោះគេធ្វើនេះហ៎គឺព្រោះតែចង់យកឈ្មោះរបស់គ្រូខ្ញុំទៅបោកលុយរបស់គេពួកគេប្រកាសជាប្រើល្បិចបោកបញ្ឆោតលុយរបស់គេហ៎មែនណាមិនអីទេនៅពេលដែលចាប់ផ្ដើមកម្មវិធីយើងទៅកន្លែងនោះបញ្ជាក់ការពិតណាមនុស្សដូចយើងអញ្ចឹងឡានទៅលើកប៉ាល់គ្មានអ្នកណាជឿទេខ្ញុំជាអ្នកខ្លះហាល្បែងហើយជាកពូទេវតាល្បែងមួយយ៉ាងទៀតបើស្ដេចចង់សាក់ថ្មីដៃត្រូវតែមានប្រាក់យើងទៅរកប្រាក់ណាបានទៅមិត្តភ័ក្ដិរបស់ខ្ញុំជាអ្នកបើកបនល្បែងយើងទៅខ្ចីគេសិនណាឯនៅកន្លែងហ្នឹងសិនណាពេលដែលលើយើងស្រែកទៅប្រដាំងព្រលិះព្រាមស្ដាប់បានទេបាទខ្ញុំដឹងហើយលបងអញ្ជើញចាំបាទអា Michael លបងកាងលបងកាងអាកូនកបិតបាត់ហើយយូរហើយឡើយទៅណាខ្ញុំមកពីណាខ្ញុំទៅរកស៊ីនៅដីគងលបងអាជិះយោមកស្រុកកបិតណាអញ្ចឹងលបងកាង
គេជាប្អូនជាដូនមួយរបស់ខ្ញុំគេមានប្រាក់ច្រើនណាស់ឡើយបងធ្វើយ៉ាងណាឲ្យឈ្នះគេដើម្បីចែកគ្នាពាក់កណ្ដាលម្នាក់ដល់ពេលលោកមុនបងជាដូនមួយឥឡូវប្អូនជាដូនមួយលើកមុនឲ្យស្ទើរតែចាញ់បោកបងប្អូនឯងទៅហើយឡើយបងឯងមើលទៅរៀងរបស់គេល្ងងជាងបងជាដូនមួយខ្ញុំទៅទៀតណាឡើយបងហេហេអាសម្លាញ់អើចុះឯងនឹងឈ្មោះអីខ្ញុំទៅមកដល់យើងសួរថាឯងឈ្មោះអត់បងខ្ញុំឈ្មោះ Michael យើងសួរថាឯងឈ្មោះអី Michael Jackson បានបងជាដូនមួយឯងពិតជាល្ងងមែនវ៉ៃមែនហើយមែនហើយឥឡូវនេះចង់លេងអីប្រាប់យើងព្រាមមកណាចាំខ្ញុំមើលសិនបានម៉េចក៏លេងលបាញ់ក្រាលភួយពីលើអញ្ចឹងខ្លាចຕົករងាយ៉ាងម៉េចហ្នឹងបើអញមិនប្រាប់វាយ៉ាងម៉េចឥឡូវចង់លេងស្អីខ្ញុំចង់លេងផែម្នាក់នេះចំជាសាហាវមែនណែឯស្មានតែគេទាំងអស់គ្នានឹងមានមិនអាចតែមួយហ៎ប្រហែលអញ្ចឹងមែនអើក្នុងម្នាក់កំណត់50ម៉ឺនជំនុនអញចែកបៀវ៉ៃបានហាខ្ញុំមកផែឈ្នះហើយឈ្នះហើយធុងហ្វាសុនឈ្នះទៀតកូរ៉េឈ្នះទៀតឈ្នះចាណាឈ្នះចាណាវ៉ៃលីសណាលីសណាជុំដូចជុំលីយើងជិះជិះឈ្នះអស់ចាបងពិតជាក្រាន់បានមែនចៃខ្ញុំខ្លាចបានទេកាត់ជាបានទេបងកៅបងយ៉ាងម៉េចហើយអាយ៉ាងមិនហើយអាយចាញ់ហើយខ្ញុំបានសបត់ហើយថាហាមមិនឲ្យអ្នកណានិយាយថាខ្ញុំចាញ់ទេអាយធ្វើហើយទោះបើជាអាយធ្វើយ៉ាងណាក៏ឯងមិនអាចឈ្នះយើងបានដែរខ្ញុំតាមឈប់ឈប់ឈប់ឲ្យខ្ញុំមើលសិនមើលមើលសិនមើលណែឲ្យសញ្ញាព្រីខ្ញុំដឹងខ្ញុំដឹងអាយ៉ាលោកមកសែងហៅឲ្យដល់ទៅប៉ឹងប៉ូលីសសិនហាមានរឿងអីណាគ្មានអីទេបាទវិជាចម្លែករបស់ខ្ញុំប្រហែលជាមិនស្រួលទេចំណែកបងជាសិស្សរបស់ទេវតាលបែងដោះស្រាយខ្លួនឯងណាសិលឹក3ជាបញ្ហាប្របាក់បំផុតចំពោះខ្ញុំតែខ្ញុំមានមួយស្នៀតបកាយជាងគេទុកចិត្តចុះណាអ្នកទាំងអស់គ្នាមើលឲ្យច្បាស់សិនណាលោកមើលហើយឡោខ្ញុំតាមតាមខ្មោចយកអីឯងតូចជាងយើងផងហ្នឹងឯងថាម៉េចមិនតាមក៏បានដែរឡោបើថាអ្នកទាំងអស់គ្នាចោះចាញ់ខ្ញុំយកតែពាក់កដាលក៏បានណាអ្ហ៎ពាក់កដាលពាក់កដាលឡោឡោឡោពាក់កដាលពាក់កដាលអើថាម៉េចថាម៉េចពាក់កដាលថាម៉េចនៅដីគោគ្មានអ្នកណាលេងចាញ់យកពាក់កដាលនោះទេណាមែនណាឯងច្រឡំហើយដីគោវាផ្សេងហុងកុងវាផ្សឹងនៅហុងកុងទោះបីជាចាញ់ក៏ត្រូវបានពាក់កដាលដែរមែនទេមែនទេមែនទេមែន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 យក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 ចាញ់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 ប្រហែលគឺខ្ញុំអឺមិនអីទេចាយបៀទៀតណែតោះខ្ញុំទៅបាត់ជើងមកផ្លែចាំខ្ញុំនាំឯងទៅចាំបានជប់សានជប់សានថាមិនថាម៉េចចង់រត់តែយ៉ាងម៉េចលេងបន្តទៀតទៅចៃបៀចៃបៀណែក្តារនេះជាក្តារចុងក្រោយណាណែថ្ងៃនេះជាថ្ងៃសំឡេងល្អរបស់ឯងឥឡូវគិតយ៉ាងម៉េចស្រាច់តែឯងគិតទេខ្ញុំដឹងហើយខ្ញុំមិនឲ្យខាតពេលវេលាទេខ្ញុំចាក់ទាំងអស់ខ្ញុំតាមណាខ្ញុំតាមណាហើយខ្ញុំតាមហេអស្ចារ្យអស្ចារ្យអស្ចារ្យមែនអស្ចារ្យមែន
Lo, chạy bi to ra tiền. Ôi chú thua ấy nè, mày có mình bằng hành bia đâu. Bà xin mình nhận tăng. Chàng khi nhầm mơ cho bà sân bạn. Khi nhầm mình đã lên bia thả chí nét bàn tập tẹt cả nàn đầu tế. Mẹ này. Mẹ nè, nơi tìm đi kì lên chanh chí nè ta bẹc con đào tì. Khi nhóm sốc chất chanh bẹc con đào, khi nhóm sốc chất. Thả mời, chanh sốc chất thôi vậy. Tại dư mà sốc chất cho chanh đi. Dư mà tóc mang khơi sạc bia phó lưng. Bố tóc mà phay mơn phiên toàn nhà hà đi. Tại lĩnh bia thơ đã bạc bia. Mà thơ lẹ liêm liêm chẳng lẽ bạc bia phía rồi. Lê Pô. Giang bạch. Lê Pô. Bà khám lên tập hiếp tiếp mình cô ở kia tặng ọc này hẳn hào lê xa Lê Pô tế. Tại dư sốc chất ọc. Lê Pô chú khôn hay à? Mẹ thôi, mua rồi bỏ dưng lờ cờ. À bốn. Chắp bằng sợ điệp liêm. Bảo rồi, bảo rồi. Bli mây. Chắp rồi. Đợi xem. Nguyên có ấy lụ ạ thì có. Như sao say ta bố ai năng lì lập bánh. Lì lập bánh. Nì ai chả tụ thả lì lập bánh đó. Nếp buôn nằm mà phải nè lì chả phân năng đấy. Nó, ai thua nè? Khi nhóm khốn nơi lúc Atika ơi, ổn bàn liền kì đi. Lúc Atika ổn mình khởi bia đi bạn. Miền bạc đây đi. Không biết nè. Cái khoan đầy liền thoa mà đá đi. Bố dương ta lo tụi mình. Tới dựng. Ta tụi mình tụi mình. À cha cha. Nó, ai lỡ nè. Dương cái tốc bây giờ lật. Chầm nãy bia rồi bỏ ai. Miền đã át mập hai đi. À lỡ ai thấy đầy chan dương. À. Học sân. Ừ. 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 Mơ là chứ bát à. Ní chứ say. Ní kia hát đã ăn. Ăn bay thật lật. Khơi hai nữ. Nè. Anh thuê nè. Vì chia chùm lại. Vì xe rồi bọc nhóm hát đôi cho ăn sao anh nè. Mấy bàn chuyện chân rồi bánh. Mà phì lục phú bần đá là thưa ai xa bà liếp xe rồi bọc nhóm kết dặn mấy thay xa. Bà trời xụp hiệu cho mùi nhạc ở xa. Hai bà cú cho mùi kia dân đó xa dặn mấy tớ. Mà này đi. Khi ông tớ bàn. Tại dừng. Hẹn ấy bằng chị bằng vợ mộng chân. Nè, ni phô ta và chia sơ chùm lại rồi bằng nhóm nô nà. Bằng... Ni cơ phô ta kê rùm ly và chia chùm lại rồi bằng kê hào. Nè, bố ai chọn giang mấy nhờ? Dương bà nà chơi nhẹ nà chơi và chia chùm lại vì xe mau bị bật tê chân là bây tốp tôl cho môi nâng cầm phô tê vật đà lọc bày. Khi bà bà nhóm thả, áo ta bố ai chạy bà nà chơi nhẹ nói vì chia chùm lại vì xe nô. Vì chia chùm lại vì xe cơ trời rồi li Nhưng phương ní cứ chong phương bạp phương được mùi anh nữa. Hà chào mà thứ. Chai in, lộn mình trời xâm lạp mà nô nơi tin y tên. Nhưng sẽ lại niên khăn ná, nhưng mình phương bạp niên lời. Là được khăn, nó không kết được. À vậy đây lộn áo dương thưa dương bánh xâm lại rồi hay. Bà cô lộn bánh trạm áo dương bên mau. Mình nghe tí, tiếng đám tiếng ca miên trầm nôn chiêng phì liên. Điên cầm xe màn thả miên múc mót đôi chị y mong miên đập lại chiêng phì liên đồ lá nút nữa. Bạn sẽ cái đây thả, lúc mình bật căn phía sẽ chạm mềm tí. Bạn, tại dương trong bàn ca bạc lạc lạc đây. Tại điếp trong ta có dương mùi phìm tử. Chân chân phì tinh đi phìm tới. Chân tới. Nếu mình bạch phô tí. Đây là dương trời ca không biết sợi nà đã ai kích thốt bị đầy dụng bỏ lũ. Sợi thọc tìm. Sợi đem mình cử rốt dương dương mà chọn bàn tì. Điên chăm mơ chú. Nhiêng mình prôn cầm đò dưỡng, ở vây đến nhiêng thư vô xâm rạp dưỡng có khuyên bởi dõi đây.
ប្រាក់ 2 លានដុល្លារត្រូវសងឲ្យអស់ក្នុងរយៈពេល 1 អាទិត្យបើមិនចឹងទេនាងនឹងកំណត់យើងចំនួន 3 ថ្ងៃរឿងនេះនាងពិចារណាខ្លួនឯងចុះ អរគុណអស់លោកដែលជាអ្នកកសែតដែលបានចូលរួមក្នុងពិធីរបស់យើងនេះលោកគ្រូរបស់ខ្ញុំបានផ្ដាំថាត្រូវកសាងកប៉ាល់នេះឡើងវិញក្នុងគោលបំណងដើម្បីជួយស្រោចស្រង់ជីវិតកុមារកំព្រានៅជនពិការតែដើម្បីកុំឲ្យប៉ះទង្គិចច្បាប់របស់ហុងកុងយើងបើកកប៉ាល់នេះចូលទៅសមុទ្រអន្តរជាតិដើម្បីឲ្យភ្ញៀវកិត្តិយសជាង 100 នាក់រស់នៅយ៉ាងសប្បាយរីករាយក្នុងពេលមួយថ្ងៃឯចំណែកថវិកាចំណូលទាំងឡាយយើងនឹងបញ្ជូនទៅអង្គការទទួលខុសត្រូវកុមារកំព្រានិងជនពិការឥឡូវនេះ យើងនឹងចាប់ផ្ដើមបើកកម្មវិធីរបស់យើងអ្នកនៅចំពោះមុខមិនមែនជាអ្នកខ្លាហានលបែងទេខ្ញុំទើបជាអ្នកខ្លាហានពិតប្រាកដសូមទោសលោកមកអុកឡុកយ៉ាងនេះហាក់ដូចជាហួសហេតុពេកហើយលោកថាលោកជាសារបស់ទេវតាលបែងតើលោកដឹងថាទេវតាលបែងនៅឯណាទេលោកនិយាយព្រមទៅទេវតាលបែងកំពុងធ្វើដំណើរជុំវិញពិភពលោកប្រមាណថ្ងៃនេះយើងរកគេមិនឃើញសោះណាលោកនិយាយកុហកទេវតាលបែងនៅប្រទេសបែលហ្សិកណា ខ្ញុំអាចតាក់ទងទេវតាលបែងបានដល់ពេលនោះអ្នកណាជាអ្នកខ្លាហានលបែងពិតប្រាកដនឹងខ្លាំងខ្លាយគង់ដល់ដឹងឯងឡមីសុលមិនខ្លាចភ្លើងទេរៀបចំទូរស័ព្ទតាក់ទងទេវតាលបែងភ្លាមទៅណាល្បងប្រយ័ត្នគេប្រើល្បិចណាបើសិនជាចង់បែងចែកអ្នកខ្លាហានលបែងពិតប្រាកដវិធីដ៏ល្អបំផុតគឺយើងលេងលបែងពេលនេះហ៊ានផ្ដល់ជំនួយខ្ញុំឯង កុំព្យូទ័រភ្លាមបានតាមការវិនិច្ឆ័យរបស់កុំព្យូទ័របានបញ្ជាក់ថាលេខ 5 មានតែ 33 ភាគ លេខ 7 34 ភាគ អត្រា 15 ភាគ កត្តប 13 ភាគ តែពេលនេះមិនទាន់បញ្ជាក់ថា ស្លឹក B របស់គេ មាន ប្រមាណ ទេ 100000 ឡ ខ្ញុំតាម ចាក់ថ្នាំសំណល់ឲ្យគេព្រៀមទៅ កុំព្យូទ័របញ្ជាក់ថាលេខ 765 ភាគ កត្តប 35 ភាគ បើមិនមែនលេខ 7 គឺកត្តប B របស់លោកសាហាវណាស់ ល្មមៗបានហើយ បើលោកយល់ថាត្រឡប់ B របស់ខ្ញុំសាហាវ ខ្ញុំដាក់ទាំងអស់ ប្រកាសជាឈ្នះហ៎ ស្រាប់តែខ្ញុំនេះ ត្រឡប់ B របស់លោកទោះបីជាយ៉ាងណា ក៏មិនអាចឈ្នះខ្ញុំបានដែរ ចំណែកខ្ញុំពីរផែដែរណា តាមខ្ញុំដឹងខ្ញុំប្រកាសជាឈ្នះខ្ញុំតាម មិនក៏មិនបើកបៀទៅ
ចង់សម្លុតយើងផងគេហាក់ដូចជាដឹងសិលឹកនេះរបស់បងច្បាស់ណាស់ខ្ញុំដឹងព្រោះយើងជាកូនសិស្សយ៉ាងពិតប្រាកដរបស់លោកគ្រូលបែងចំណាយពួកឯងសត្វប្រាល្បិចទាំងអស់លោកនិយាយថាម៉េចអាសិញមិនអាចអញ្ចឹងទេគេមិនអាចបានស្មានសិលឹកនេះរបស់យើងបានទេទីនេះប្រកាសជាមានកាមេរ៉ាកំពុងតែតាមដានយើងហើយទូរស័ព្ទរៀបចំឲ្យនៅយើងដឹងថាលោកប្រកាសជាមនោចិត្តទេទូរស័ព្ទមាននៅខាងក្រៅអាឡូយ៉ាងម៉េចរកគាត់ឃើញទេណាអត់ឃើញទេគ្មានមនុស្សស្ដាប់ទេពីម្សិលមិញយើងទូរស័ព្ទឲ្យកោផឈើតែគ្មានមនុស្សស្ដាប់ដែរណាឥឡូវការពិតនៅចំពោះមុខហើយលបែងលោកត្រូវចាញ់ខ្ញុំទូរស័ព្ទក៏គ្មានអ្នកស្ដាប់ទៀតលោកឯងទៅពីអ្នកជញ្ជូនប្រាល្បិចថោកទៀតជាទីបំផុតចាចេញពីកន្លែងនេះភ្លាមទៅប៉ុន្តែថ្ងៃស្អែកកប៉ាល់យើងចេញដំណើរលោកចូលរួមជាមួយយើងក៏បានដែរយើងមានចិត្តទូលាយនឹងទទួលលោកមិនប្រកែកប្រកាន់លោកទេណាទៅយើងល្បងភ្លៀងច្រើនណាស់ចូលមកខាងក្នុងសិនមកល្បងមិនបាច់ទេនៅថាភ្លៀងអញ្ចឹងជាការល្អមួយយ៉ាងដែរធ្វើយ៉ាងនេះទើបស្មារតីរបស់យើងភ្លឺស្វាងឡើងវិញនឹកឃើញរឿងការពីម្សិលមិញដែលយើងបានធ្វើមិនមែនជាកំហុសលោកបងទេនេះមកពីបងចាញ់ដោយសារគ្រឿងអគ្គិសនីវិទ្យាសាស្ត្ររបស់គេតាលោកបងតូចចិត្តធ្វើអីយើងគិតយ៉ាងម៉េចទៅគ្មានគិតយ៉ាងម៉េចទៀតទេប្រាក់ចាញ់អស់ទៅហើយលោកគ្រូក៏រកមិនឃើញទៀតថ្ងៃស្អែកគេយកប្រាក់យ៉ាងច្រើនជាងទីកន្លែងនេះមិនគួរឲ្យគេបំផ្លាញកិត្តិយសទេវតាលបាញ់តរទៅសោះទោះបីយ៉ាងណាថ្ងៃស្អែកនេះយើងត្រូវចូលរួមការបដិថយប្រឋានម្ដងទៀតប៉ណ្ណឹងហើយមិនតន់អស់ចិត្តទេឬមកក៏ឯងចង់ឲ្យគេធ្វើបាបយើងម្ដងទៀតឬឯងអស់ចិត្តឥឡូវនេះសកលលោកតាមមុខគេចាំទុកថាគេជាអ្នកខ្លាចលបាញ់ហើយជាកូនសិស្សរបស់ទេវតាលបែងតែឥឡូវនេះយើងខ្លាចទៅជាអ្វីទៅវិញទៅហ៎អ្នកខ្លាហានលបែងក្រំតារហស្សនីមួយប៉ុណ្ណោះទេចំណែកខ្ញុំក៏មានឈ្មោះកំពូលទេវតាលបែងដែរតើវាយ៉ាងម៉េចដែរទៅទីបំផុតខ្ញុំនៅតែជាមួយលបងដដែលឈ្មោះកូនកំបិតបើសិនជាមិនប្រាទេអ្នកខ្លាហានលបែងមិនអាចលេងលបែងបានទេឬមួយក៏យ៉ាងម៉េចខ្ញុំដឹងខ្ញុំដឹងតែធ្វើយ៉ាងម៉េចហើយតែនៅក្នុងការពិនិត្យទាំងនោះសុទ្ធតែជាកលិសយន្តរបស់គេឯងមានវិជាចម្លែងឯងអាចជួយយើងបានមែនតែពេលនេះឯងអស់រលីងទៅហើយគេបកកាយយើងក៏នៅមានវិធីរបស់យើងដែរយើងមិនជឿថាខួរក្បាលមនុស្សអន់ជាងកុំព្យូទ័រមែនយើងអាចឈ្នះកុំព្យូទ័រមែនយើងមានវិធីមែនតែពេលនេះយើងអត់អាំទៅហើយតែមានទេខ្ញុំមានមានប្រមាណ1ដុល្លារ2សេនកន្លះឥឡូវនេះអស់ហើយគ្មានអ្នកណាទទួលខ្ញុំជាកូនសោះលោកពូនៅក្នុងកណ្ដាប់ដៃរបស់គេតែយើងត្រូវធ្វើយ៉ាងម៉េចទៅលបងនិយាយទៅមើលយើងក៏មិនដឹងធ្វើយ៉ាងម៉េចណាលបងឡងអូននៅក្នុងកណ្ដាប់ដៃរបស់គេចំណាយខ្ញុំមិនអាចទៅបែលរិចជប់លោកគ្រូឯងឲ្យយើងធ្វើយ៉ាងម៉េចទៅត្រាប់យើងព្រះមកត្រាប់មកពួកឯងជាមនុស្សប្រុសដែរទេណាលោកនិយាយថាម៉េចជនជាតិកូវេតស្ទើរតែវិនិច្ឆ័យប្រទេសទាំងមូលទៅហើយតែយើងមិនដែរញញើតទេតែលោកមើលខ្លួនឯងទៅមើលថ្ងៃស្អែកយើងវិលត្រឡប់ទៅប្រទេសកូវេតវិញទៅប្រថុយស្លាប់រួចជាមួយនឹងស្ដាំហ៊ូសែនហើយយើងបាននិយាយឲ្យថាពួកឯងជាមនុស្សកំសាកពួកឯងពិតជាមនុស្សគ្មានបានការតតតិសោះឡើយណាមែនហើយគេនិយាយត្រឹមណាស់មានកិច្ចការខ្លះយើងដាច់ខាតក៏ត្រូវតែធ្វើមែន
ើងធ្លាក់ខ្លួនដល់ដំណាក់កាលនេះទៅហើយមិនត្រូវខ្លាចតទៅទៀតទេឡោយើងត្រូវតែប្រថុយកូនកំបាត់កាប់គល់ឈើលបាដល់ពេលចេញដំណើរសំទោសអ្ហាគឺនាងទេសិស្សច្បងសិស្សច្បងកូនកបាត់ណៃណាគេវាយឲ្យខ្ញុំសន្លប់ឥឡូវគេតាបាត់ហើយនៅទីនេះមានសបត់មួយប្រហែលជាទុកឲ្យលោកទីដឹងអាសិញពេលនេះខ្ញុំគួរតែយកឈ្មោះកូនកបាត់ទៅប្រថុយជាមួយអាកូអ៊ីងវិជាចម្លៃរបស់ឯងត្រូវ30ហើយក៏មកតាមយើងឯងសោះបើមិនអញ្ចឹងទេឯងប្រកាសជាមានគ្រោះថ្នាក់ខ្ញុំរីករាយណាស់ដែលមានមិត្តដូចជាឯងអញ្ចឹងបើសិនជារស់អាចត្រឡប់មកវិញខ្ញុំនឹងផឹកស្រាជាមួយឯងម្ដងទៀតថែរសាខ្លួនបានល្អកូនកបាត់គេថាម៉េចគេឡើងកប៉ាល់ទៅម្នាក់ឯងម៉េចក៏នាងនៅទីនេះទៅវិញនៅសិង្ហបុរីខ្ញុំទៅទទួលដំណឹងរបស់ប៉ូលីសអន្តរជាតិឲ្យដឹងថាអ្នកកំពុងលបែងច្រានជួបជុំគ្នានៅហុងកុងខ្ញុំដឹងថាប្រកាសជាគេមានបំណងចាត់ការអ្នកក្លាហានលបែងពេលដែលខ្ញុំត្រឡប់មកវិញបងប្រុសនិងកូនកបាត់បាត់ខ្លួនតែម្ដងបងប្រុសខ្ញុំនិងពូរបស់នាងនៅក្នុងកណ្ដាប់ដៃរបស់វានៅឡើយយើងតើឥឡូវនេះតើកម្មវិធីរបស់យើងគឺចាប់ផ្ដើមសោះឈ្នះជាង2លានដុល្លារទៅហើយមិននឹកស្មានថាទើបតែចាប់ផ្ដើម2ម៉ោងថាវិការចំណូលយើងមានចំនួន2លានដុល្លារទៅហើយអញ្ចឹងសោះណ៎ទៅលោកខាវរបស់លោកมันអាចអនុញ្ញាតឲ្យចូលទៅខាងក្នុងបានទេធ្វើយ៉ាងម៉េចទើបសំទៅលោកយ៉ាងហោចណាស់ក៏មានក្បាត់កោអាវមួយដែរមានអូស្វាគមន៍លោកកូនកំបិនតែកាលពីម្សិលមិញចាញ់អរលីងហើយថ្ងៃនេះមកធ្វើអីទៀតมันខ្លាចចាញ់ទៀតទេអូខ្ញុំគ្រាន់តែមកបថុយឯតាឡោបន្តិចទៀតការប្រកួតនឹងចាប់ផ្ដើមខ្ញុំនឹងចូលរួមដែរតែទុនប្រកួតយ៉ាងហោចណាស់ក៏ត្រូវមាន3លានដុល្លារអាមេរិកដែរបូកសរុបទៅប្រហែលជាជាង2លានដុល្លារអាមេរិកបានហើយបើសិនជាលោកមានទុនគ្រប់គ្រាន់យើងនឹងស្វាគមន៍លោកជានិច្ចតែខ្ញុំគ្មានបើអញ្ចឹងយើងមិនអាចជួយលោកបានទេលោកគ្រាន់ដើមមែនឥឡូវចេះទៅចុះឲ្យខ្ញុំខ្ចី10ដុល្លារអាមេរិកសិនមកថាម៉េច10ដុល្លារ10ដុល្លារចង់យកឈ្នះ20លានទៅវិញហ៎លោកខ្ញុំខ្ចីបានទេខ្ចីហ៎ជួយគេក៏រីករាយម្យ៉ាងដែរខ្ញុំឲ្យលោកខ្ចីគ្រប់20ដុល្លារដើមតូចចកេះរបស់ខ្ញុំវាមិនស្រួលមិនអាចអោនរើសឲ្យលោកបានទេអរគុណត្រូវកែខ្ញុំចាត់ការទេកុំអីឲ្យគេសប្បាយមកផ្លែសិនទៅអរគុណមកក្រែចាយដតហើយបងបាក់អូចា1250លោកពិតជាមានសម្លាងមែនអរគុណផងខ្ញុំហេពណ៌ខៀវនេះដូចជាមិនល្អតលតែសោះលោកយកទៅវិញខ្ញុំរកកម្មវិធីផ្សេងទៀតទីកន្លែងនេះដូចជាអ៊ូអមែនឡោះខ្ញុំចាក់ស្មានមិនដល់ថាប្រពន្ធនឹងហើយមិនតន់ពេញចិត្តទៀតមិនអីទេខ្ញុំចាក់ទៀតអ
្ញុំមើលសិនការបញ្ជារបស់កុំព្យូទ័រលេខ2មាន 55% កម្ពស់ 38% លេខ9 7% វាអញ្ជើញវាមេពិតជាសាហាវមែនតែមិនអីទេសិលឹកវារបស់ខ្ញុំក៏មិនមែនអន់ដែរហ្នឹងណាមេ9គ្រាប់លោកឈ្នះហើយបាទអេខ្ញុំឈ្នះប៉ប៉ុណ្ណឹងមិនអស់ចិត្តទេសូមលោកយករបស់ទាំងនេះចាក់កន្លែងដើមវិញទៅអស់ចាំមែនការបញ្ជារបស់កុំព្យូទ័រអាចមាន 78% 420% 12%មានសัญลักษณ์9សัญลักษณ์2សัญลักษณ์8ឲ្យគេឈ្នះម្ដាយទៀតទៅលើទេបាទឲ្យគេឈ្នះម្ដាយទៀតទៅមេ6គ្រាប់សំទោស8 2សัญลักษณ์ខ្ញុំបានតែ6គ្រាប់ទេចង្រៃយោខ្ញុំមានទំនប់អាក្រក់មួយពេលដែលមើលសัญลักษณ์វាខ្ញុំចូលចិត្តយកឈើចាក់ថ្មចាក់នៅចំកណ្ដាលអ្នកនៅក្បែរខ្ញុំគេមើលតែស្មានថាជាសัญลักษณ์អានអូខ្ញុំឈ្នះច្រើនណាស់ខ្ញុំឈប់លេងហើយឈ្នះជាង 100,000 ហើយប្រាក់នៅសល់លោកយកទៅផឹកកាហ្វេចាស់ចូលមកទៀតកូនកបិតណីណានៅក្នុងកាស៊ីណូឯណោះខ្ញុំទៅរកគេសិនចាញ់តែឈ្នះយើងទៅពីមិនអាចជួយគេបានទេយើងទៅរកបងប្រុសរបស់នាងហើយនឹងលពូរបស់ខ្ញុំសិនទៅណាអញ្ចឹងយើងនាំគ្នាទៅរកទីនេះមានមនុស្សកាពីលពូឡុងប្រកាសចំណៃទីកន្លែងនេះហើយវ៉ៃហោវ៉ៃវ៉ៃនាងឡនាងឈ្មោះម៉ងឡឬមួយក៏ឈ្មោះអ៊ីម៉ងខ្ញុំឈ្មោះម៉ងឡតែឆៃអ៊ីងដឹងថាលោកស្រឡាញ់អ៊ីម៉ងក៏ឲ្យខ្ញុំតែងខ្លួនជាអ៊ីម៉ងមិនឆោតលោកនឹងលពូសាមព្រមទាំងធ្វើឲ្យវិជាពិសេសរបស់បងសាបសូនទៀតផងណាការពិតគឺមានទេអីសំទោសមកពីឆៃអ៊ីងបង្ខំខ្ញុំទេនៅពេលដែលគេចាប់លោកពូរបស់ខ្ញុំគេមានធ្វើបាបលោកពូរបស់ខ្ញុំទេគេមានដកសរសៃជើងសរសៃដៃរបស់គាត់ទេរួចហើយគេមានយកកបិតវះគាត់ប្រឡាក់អំបិលម្រេចដែរទេគ្មានទេការពិតគេគ្មានទេវាជាគុណរបស់ខ្ញុំអាលេដេសាគាត់មិនក៏គេមិនធ្វើបាបគាត់សោះអញ្ចឹងមិនក៏យកមរៀនចិត្តធោះឲ្យខ្លាំងម្ល៉េះការពិតលោកពូជាមនុស្សល្អណាស់គឺមកពីឆៃអ៊ីងជាអ្នកបង្ខំគាត់ទេហើយលើកនេះចង់ធ្វើបាបអ្នកក្លាហានលបែងដើម្បីសងសឹកឲ្យឪពុកធោះគេតែប៉ុណ្ណោះហេតុអីក៏នាងជួយគេមកពីខ្ញុំជាពាក់លុយគេពាក់លុយគេមិនក៏មិនប្រាប់ខ្ញុំផងខ្ញុំជាពាក់គេដល់ទៅ2លានដុល្លារឯណោះមិនក៏មិនប្រាប់អាកូនកបិតផងទៅប៉ុន្តែគេចង់គេចង់យ៉ាងម៉េចខ្ញុំនិយាយមិនរួចទេថាម៉េចខ្ញុំនឹងទៅផ្ដាច់សរសៃជើងសរសៃដៃរបស់គេរួចហើយចាក់ទឹកខ្មុំពីលើខ្លួនគេបន្ទាប់មកចាប់សម្លុយក្រហមដាក់ពីលើគេឲ្យខំគេឲ្យឈឺចាប់ខ្ញុំមិនដឹងទេថាគេបានអញ្ជើញអ្នកដែលចេះវិជ្ជាចម្លែកពិសេសដើម្បីទប់ទល់ជាមួយលោកផងណាវិជ្ជាចម្លែកពិសេសខ្ញុំអលីអស់ហើយបើមិនអញ្ចឹងទេខ្ញុំក៏មិនខ្លាចគេដែរតែឥឡូវហ្នឹងយើងគិតយ៉ាងម៉េចទៅខ្ញុំធ្លាប់ពិសោធន៍ក្នុងការស្រោចស្រង់វិជ្ជាខ្ញុំឡើងវិញវិធីនោះគឺពេលដែលខ្ញុំជួបជាមួយអ៊ីម៉ងបើជួបគេប្រកាសជាបានហ្នឹងមែនហើយមិនតបមកធ្វើអីខ្លះត្រូវតែយ៉ាងម៉េចប្រកាសជាយ៉ាងម៉េចទៀតណែខ្ញុំហាមាត់និយាយមិនរួចទេត្រូវការអញ្ចឹងមែនទេអារម្មណ៍របស់លោកយ៉ាងម៉េចហើយទប់ទល់បានអ
ទីបំផុតខ្ញុំមកដល់ហើយអើបារីមកចំណាមានរឿងអីអាជួបវាទៀតអាអាខ្វាក់ភ្នែកវាជាងមែនទេកុំមើលវាមិញនេះគេប្រើវាជាចម្លែកពិសេសរបស់គេធ្វើឲ្យយើងសម័យសម័យវាជាគុណរបស់គេខ្លាំងជាងមុនតែកុំខ្លាចវាជាចម្លែកពិសេសខ្ញុំឥឡូវនៅតែដដែលទេហេតុអីអត្តពលនៃសេចក្តីស្នេហាជួបវាស្អាតតែកុំជួបវាធ្វើយ៉ាងនេះទើបអាចរសារក្លិននៃក្រែមបានណាមួយពីរបីប្រមួយក្រុមគឺស្ដាងខ្ញុំដឹងអញដឹងអាផ្នែកមួយក៏ដឹងតែគ្មានបានការទេនៅក្រោមតុកនឹងកលិយយន្តឲ្យតែគេចង់កលិយយន្តនោះក្របលុកលាក់នឹងប្រៃកលាព្រីមខ្ញុំចាក់ស្ដាងទាំងអស់លោកឡាក់ខ្ទេចខ្ទីអស់ហើយបានសេចក្តីថាអត់ក្រមអត់ក្រមគឺស្ដាញ់ខ្ញុំឈ្នះហើយណែហេអាយ៉ាងមិនដឹងហើយយើងឈ្នះហើយណាកុំរវល់ខ្ញុំអីមានរឿងអីហ៎អត់មានអីទេឲ្យខ្ញុំមើលបន្តិចមើលឲ្យខ្ញុំមើលចំមោះរបស់ខ្ញុំកពិតអស់លិញទៅហើយឈឺហ៎ឈឺឈឺណាស់កុំយំអីណែអាប្អូនណាកុំយំអីណាឈប់យំទៅអរលោកទាំងអស់គ្នាលោកលាក់នៅក្នុងកៅនេះប្រហែលជាមិនស្រួលហើយសូមប្រកាសចាត់ទុកជាអាសាបងសូមជិញទៅលេងតុកផ្សេងចុះបាទតោះតោះតោះទៅលេងកន្លែងផ្សេងទៀតទៅចាប់ឡើងនៅសល់តែ5នាទីទេការប្រកួតនឹងចាប់ផ្ដើមហើយប្រាក់ជាង3លានមិនអាចខ្លាយទៅជា25លានបានទេណាអាផ្នែកមួយវាចេះតែអុកលុកយើងអញ្ចឹងប្រហែលជាមិនស្រួលទេដឹងវិញណាខ្ញុំមានមធ្យោបាយមួយម្ដងនេះមេតយឲ្យខ្ញុំចាក់មកលៀនអាក្តារនេះអត់ចាក់ទេចាំក្រាស់ក្រោយចាំចាក់
លោកបញ្ញាធ្វើអីមានកាយហ៎អាសំតផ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 ាតែសំតផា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 ណាមិនក៏បញ្ញាំហ៎មែនហើយមែនហើយមែនហើយខ្ញុំសូមចាក់ទាំងអស់សូមចាក់ទាំងអស់សូមចាក់ទាំងអស់បាទសូមចាក់ទាំងអស់ហិចអើកន្លែងនេះអត់បានចាប់ហើយហេចាប់អីសូមអីតាបាទនេះចាក់អត់បានទេបើអត់បានទេសូមទោសបានដល់3លានដុល្លារខ្ញុំចាក់ទាំងអសក្រុងអាម៉ាមុខទេមេ8ក្រមណែពេលដែលលោកខ្លាយខ្លួនជាស្រីព្រះស្អាតមែនលោកហើយសំទោសខ្ញុំឈ្នះគ្រប់ចំនួន25លានដុល្លារតើខ្ញុំអាចចូលរួមក្នុងការប្រកួតថ្ងៃនេះដែរទេឲ្យតែអ្នកណាមានប្រាក់ចំនួន3លានដុល្លារអាមេរិកប្រកាសជាមានសិទ្ធិចូលរួមមើលទៅខាងលើមើលว้าអស្ចារ្យអាចតែជានេះធំសម្បើណាស់អើយអស្ចារ្យអស្ចារ្យហើយចូលចូលចូលទៅបានទេលោកមិនខ្លាចយើងចូលទៅហាយគេរបស់គេថោចេញព្រាមដល់ហើយចូលចូលចូលសិនគាត់ជាមិត្តភក្តិរបស់ខ្ញុំទេលោកជីណាខ្ញុំជាមិត្តភក្តិរបស់ច្បាយនេះឯងជាមិត្តភក្តិហ្នឹងហើយជាមិត្តភក្តិរបស់ច្បាយនេះឯងតាមិត្តភក្តិត្រូវមែនហើយមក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 លោកពូកំអាងហាយគេគេអស្ចារ្យយើងត្រូវប្រើវិជ្ជារបស់យើងនោះនឹងអាចឈ្នះដោយកិត្តិយសហើយឡងកៅណែណាគាត់ទៅជួយបងឡងអូហាញតិចទៀតក៏មកទីនេះតើស្លឹកនេះរបស់អញហ៎ចុះនិយាយថ្លៃទៅ3លានមិនក៏បញ្ញាប់ខ្លាំងមកលែនលោកប្រហែលជាមិនហ៊ានទេដឹងកដោទី1ទូ3យ៉ាងណាក៏ដោយក៏យើងត្រូវតែតាមដែរយើងក៏ចូលរួមកំដរជាមួយដែរតាមឡោខ្ញុំជាអ្នកសម្រេច2លាន
យើងថែមពីលើ5លានណាសម្ដាងល្អណាស់សិលឹកវាមកកន្លែងនេះអស់ហើយចៃមេគេទៅសិលឹក93សិលឹកសំទោសខ្ញុំកលាសិលឹកវាប៉ុណ្្នឹងមិនក៏ប្រញាប់ចាញ់ខ្លាំងមកលេះលោកប្រហែលជាបណ្ដាជួបប្រទេសសិលឹកវាអស់ទាំងនេះទេហ៎ទោះជាលោក3ដើមបបណ្ណាក៏ដោយក៏លោកមិនអាចឈ្នះខ្ញុំបានដែរព្រោះថាខ្ញុំកលើបើលោកមិនហ៊ានទេឈប់លេងទៅប្រសាជាងតាំងណាស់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 លេងតែ2នាក់ដូចជាអបសុកពេកហើយយកល្អតែខ្វាន់ណាបាទឯងចូលរួមដែរមកណាបាទបាទបើអញ្ចឹងឯងទាំង2នាក់ក៏ត្រូវតែចូលរួមដែរណាណាយើងសង្ឃឹមទៅលើឯងហើយខ្ញុំចង់ស្រាយចិត្តយកខុសឲ្យបងជាមិនបានទេឧបសគ្គធម្មផុតគឺអាផ្នែកមួយមានវិជាចម្លែកចម្លែកយើងអត់ចេះបើសិនជាឯងចូលរួមយើងប្រកាសជាសង្ឃឹមយ៉ាងម៉េចដែរបាទបាទបាទឯងយល់ទេយល់ហើយអើស្ដាប់ខ្ញុំនិយាយសិនណាចាត់ការតាមនឹងណាគួយចុះភ្លៀមធ្វើជាចវាយភ្លៀមទៅហើយ3លានដុល្លារបញ្ហាទេនិយាយថ្លៃទៅ7លានយ៉ាងមិនដែរយើងតាមខ្ញុំតាមយើងតាមដែរទាំង2អ្នកប្រហែលជាអស់លុយហើយចំណាយខ្ញុំនៅសល់25លានលោកប្រហែលជាសល់ប៉ុណ្ណឹងឯងមើលតើឥឡូវយើងគួរតែប្រថុយក្នុងមួយក្តារនេះត្មងតើឡោយើងយល់ព្រម20លានបើកបៀវភ្លាមប្រាំបីសន្លឹកមិនអាចឈ្នះយើងបានទេទោះជាលោកឆ្លាញ់ខ្ញុំក៏មិនគួរយករូបថតរបស់ខ្ញុំមកបង្ហាញទីកន្លែងនេះដែរស្លឹកបៀរបស់លោកត្រូវដោះស្រាយយ៉ាងម៉េចដែរទៅអញឡោយើងចង់នឹងថាឯងឈ្នះដោយវិធីណាហ្វាអាចឈ្នះពូលូបានទេហ្វាធ្វើម៉េចអាចឈ្នះពូលូបានទៅ
បើអញ្ចឹងឪពុករបស់ឯងក៏ខ្លាចទៅជាខ្មោចដែរបើសិនជាហ្វានេះគឺធងហ្វាសុនទៅវិញតើអាចឈ្នះបានទេអាចាធងហ្វាសុនឪពុករបស់យើងមិនត្រឹមខ្លាចជាខ្មោចទេហើយព្រមទាំងអាចខ្លាចទៅជាម្ដាយរបស់លោកទៀតផងព្រោះហេតុនេះហើយបានជាលោកនៅសល់តែភ្នែកមកខាងយ៉ាងអញ្ចឹងមិនយើងដូរបាត់ឌឿរបស់ឯងហើយតើមិនទេខ្ញុំយើងដឹងថាឯងប្រើល្បិចដូរស្លឹកបៀររបស់យើងហេតុនេះយើងដូរស្លឹកបៀររបស់យើងទៅឲ្យអាសិញស្លឹកបៀររបស់ឯងដែលដូរនោះគឺជាស្លឹកបៀររបស់អាសិញនេះហើយណាឯងឃើញទេអើអាចោលមកទៀតអាពួកចង្អែយកនេះអូហ៊ានជេរផងហើយហ៊ានជេរតាមតែហើយអានោះនេះវាជាចម្លៃរបស់វាត្រូវតែស្អាតអស់ហើយឃើញទេវាស្អាតហើយអាក្វាន់អាយតាណានវិជាសិលខ្ញុំឥឡូវលេងអស់ហើយខ្ញុំនៅធ្វើអីទៀតអូលោកតោះគ្នាថយចេញសិនទៅយើងចង់ដោះស្រាយបញ្ហាផ្ទាល់ខ្លួនយើងសិនណាណែគិតយ៉ាងម៉េចដែរឯងនេះពិតជាចោលមកទៀតមែនថោកទាបហួសកម្រិតបង្ខូចអនាគតកូនក្មេងខូចសណ្ដាប់ធ្នាប់សង្គមតែយើងចំណាស់នេះទៅហើយយើងមិនខ្លាចឯងនេះឆៃអីស្មានមិនដល់ថាឯងថោកទាបជាងពុកធរបាយទៅទៀតមែនហើយយើងខ្លាចជាងឪពុកធរយើងទៅទៀតចង់សម្លាប់មនុស្សទាល់តែដល់សមុទ្រអន្តរជាតិសិនទៅបានដល់សមុទ្រអន្តរជាតិហើយនៅហើយដល់ហើយឥឡូវយើងមានច្បាប់សម្លាប់មនុស្សហើយចាំកានេះជាការសម័យទេឬក៏ភ្លើងឡើងវិញទៅចាត់ការទៅបងស្រីបងនៅការពីអូនឆាប់ទៅជួយឲ្យកូនកបិតភ្លាមទៅសោតមកក្រមណែធៀមចូលបន្ទប់ទឹកខាងប្រុសច្រកដល់ហើយអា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 យពួកឯងក៏មើលងាយយ៉ាងឯសោះអាយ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 មកនេះណាយធៀមអាយចង់យ៉ាងម៉េចអាយស្មានតែឯងមានកំណត់អាយសម្លាប់យើងឯងនឹងជាប់គុកណាអាយបានត្រង់ទៅហើយតាទីនេះជាសមុទ្រអន្តរជាតិសម្លាប់មនុស្សរដ្ឋាភិបាលមិនយកទោះបីនោះទេអ្នកក្លាហានអ្នកក្លាហានលើកលែងទោសឲ្យខ្ញុំផងទៅគុំសម្លាប់ខ្ញុំអីគុំសម្លាប់ខ្ញុំអីពេលនេះឯងខ្លាចហើយហ៎ប្រាប់គេភ្លាមណាអ្នកណាជាអ្នកខ្លាលបាយ
អស់លោកទាំងអស់គ្នាខ្ញុំជាអ្នកទម្លាក់កំហុសឲ្យទៅគេឲ្យទៅអ្នកក្លាហានល្បែងខ្ញុំថោកទាបណាស់ខ្ញុំជាអ្នកខ្លាញ់ខ្លួនគេជាអ្នកបន្តវិញទេវតាល្បែងយ៉ាងពិតប្រាកដខ្ញុំប្រាល្បិចបោកប្រាស់អស់លោកទាំងអស់គ្នារឿងនេះគ្មានតែតទៅគេទេបើអញ្ចឹងប្រាដែលម៉ងឡចំពាក់ឯងឯងដោះស្រាយយ៉ាងម៉េចមិនបាច់តងមិនបាច់តទេយើងមិនមែនជាមនុស្សចំពាក់លុយគេដែលបន្តនោះទេតងក៏បានដែរអញ្ចឹងតងគេដែរអត់ណាយើងឲ្យថាម៉េចមិនដុល្លារ2សេនកន្លះណ៎លើនេះលោកកុំសម្លាប់ខ្ញុំអីកំភ្លើងនេះអស់ក្រំទៅហើយចង់សម្លាប់ឯងក៏មិនអាចសម្លាប់បានដែរកូនកបិតឯងយ៉ាងម៉េចទៅហើយណ៎ដបងមិនអីទេខ្ញុំមិនអីទេឆាប់បើកប៉ាល់ចេញភ្លៀងណ៎ទៅដល់កំពង់ផែឲ្យប៉ូលីសចាប់ខ្លួនគេប្រយ័ត្នអូខ្ញុំតោកតាចឹងនេះថោកទៀតណាចាប់ការភ្លើងទៅលោកកុំច្រឡំឯសាណាខ្ញុំទទួលបញ្ជាពីប៉ូលីសអន្តរជាតិមកតាមការពីលោកក្រន់តឡោចិត្តបន្តិចក៏មិនបានដែរតែយើងណាស់ជុកមកណាស់យើងចង់និយាយជាមួយឯងបន្តិចណាអូចាំនេះបានណាអុយមានកាយណាប្រាក់ដែលឯងឈ្នះដោយវិជាចម្លៃរបស់ឯងมันអាចយកទៅចាយបានទេឯងដឹងទេមែនហើយចម្លៃប្រាក់ដែលខ្ញុំឈ្នះត្រូវយកឧបត្ថម្ភជនក្រីក្រមែនហើយបើអញ្ចឹងប្រាក់ដែលឯងឈ្នះគឺចាញ់យើងឲ្យអស់ត្មងទៅខ្ញុំយល់ហើយពេលដែលខ្ញុំចាញ់ប្រាក់ឲ្យតែឯងអស់រលីងខ្ញុំនឹងខ្លាចទៅជាអ្នកក្ររួចហើយឯងយកប្រាក់មកឧបត្ថម្ភចំពោះរូបខ្ញុំវិញមែនហើយបើអញ្ចឹងថ្ងៃក្រោយប្រាក់របស់ឯងគឺប្រាក់របស់យើងប្រាក់របស់យើងគឺប្រាក់របស់ឯងថ្ងៃក្រោយយើងគ្រប់តែឲ្យអស់លោកយើងចាំហើយ